ចាប់ដើមមកដល់មុខផ្ទះខ្ញុំខ្ញុំវិភាគនឹងភ្នែកបាវិភាគមើលបាច់ងាប់លោកនឹងសង្ស័យខ្លាំងខ្លាយមកអតិបើលោកគេពិតកោសក់ហើយបើលោកពិតស្លៀកស្បង់ឲ្យចំពោះត្រូវគ្នាហើយបើលោកមិនស្លៀកស្លៀកត្រូវគ្នាទេសង្ស័យខ្លាំងខ្លាយព្រោះតែជួបសោះទៅជួបថ្ងៃហ្នឹងហើយណាមួយលោកឥឡូវខូចខូចតាម Facebook ផងអញសង្ស័យខ្លាំងខ្លាយហ្មងលោកហ្នឹងភ្នែកហ្នឹងភ្នែកបាបមើលទៅអញ្ចឹងឲ្យចិត្តដឹងហ្មងចិត្តគិតជាមួយអាបាបហ្នឹងហ្មងឃើញទេញោមញោមអាហ្នឹងអញ្ចឹងភ្នែកបាបតែបើយើងប្រើប្រាស់ភ្នែកហ្នឹងឲ្យទៅជាបុណ្យឲ្យចិត្តហ្នឹងវាដល់ព្រមជាមួយបុណ្យឲ្យអាបុណ្យហ្នឹងរត់ចូលតាមផ្លូវភ្នែកពិចារណាតាមពិតប្រសង់សាវៈរបស់ព្រះអង្គសាច់ឈាមល្អល្អមកបដិបត្តិតាមរបៀបដំណើរតំណងរបស់ព្រះពុទ្ធបើនៅផ្ទះអ្នកស្រុកក៏មិនពិបាកអីអញ្ចឹងព្រលឹមឡើងកាន់បាតដើរតាមផ្ទះគេទៅត្រុកអញ្ចឹងនេះណាគឺជាទំលៀមទម្លាប់របស់ព្រះពុទ្ធហើយនឹងប្រសង់ពីអតីតកាលមកព្រៃត្បិតតែលោកម្ចាស់អង្គនោះមិនទាន់កោសក៏ពិតមែនប៉ុន្តែសក់របស់លោកមិនទាន់ផុតពីថ្នាំងដៃឯណាសង្ស័យលោកទុកមកកោទៀតឬឃើញទេឃើញបនទេញញោមជួយគិតរឿងបនផ្ទៃត្បិតថាប្រសង់លោកម្អងនោះលោកស្លៀកស្បង់ពណ៌ក្រហមខាងលើខ្លឹមខ្នោសង្ស័យអាស្បង់ខ្លឹមខ្នោលោករហែកឬដាច់ឬក៏លោកគូអីដឹងបានថ្ងៃនេះមកពណ៌ក្រហមក្រងខ្លឹមខ្នោលើអីខ្ញុំគិតមានសទ្ធាចង់ប្រគេនស្បង់លោកឲ្យដូចអាចពណ៌លោកនឹងទៅប៉ុណ្ណឹងបនមកបនបនធ្វើអីក៏ដោយគិតទៅជាវិជ្ជមានអ្វីអ្វីគឺល្អទាំងអស់មែនទេញោមណោះណាញោមណោះបច្ចុប្បន្ននេះប្រសង់ទូទាំងព្រះរាជាណាចក្រកម្ពុជាយើងមានជាង50000ព្រះអង្គជាង50000ព្រះអង្គនឹងពរាយទូទាំងប្រទេសមកផ្ដុំគ្នាច្រើនរាជធានីភ្នំពេញតែកន្លែងស្នាក់នៅសិក្សារៀនសូត្រហើយបើឲ្យជុំគ្នារយរយហ្នឹងក៏ពិបាកនៅសុកសុកឲ្យមកជុំគ្នាណាញោមញាណិអូញាណិអូប្រែថ្មីឲ្យសុកសុកមកជុំគ្នាហ្នឹងពិបាកតើតមានការនិមន្តពីម្ចាស់បុណ្យដោយខ្ញុំតេងថ្ងៃនឹងចឹងមួយណាខ្ញុំតេងនឹងឲ្យមុនចឹងតែបានជួបគ្នា100ចឹងទៅវត្តស្រុកស្រែជនបទខ្លះទៀតហ្នឹងក៏ស្ទើរថាពិបាករកប្រសង់ហ្នឹងទៀតណាខ្ញុំពិបាករកមាន3-4អង្គហ្នឹងប្រផិតប្រភិញទៀតណាអើវត្តខ្លះ5អង្គហើយត្អូនអត់ចង្ហាន់ឆាន់ទៀតណាខ្ញុំបបាវត្តខ្លះ100អង្គវត្តខ្លះ50អង្គតើតែវត្តហ្នឹងរៀនបល័យរៀនអីទៅបានមានប្រសង់ហើយ50000អង្គជាងហ្នឹងរាយអស់គ្រប់កន្លែងហ្នឹងងាយជុំគ្នាទេអាចមុនមកជុំបានទេប្រទេសយើងហ្នឹងអញ្ចឹង100ជាង100ជាងញោមមុនថ្ងៃហ្នឹងគឺថាគួរសមហើយញោមតេងបើ
អ្នកនៅចិត្តចិត្តផ្ទះញោមហ្នឹងគាត់ធ្វើបន់ថ្ងៃក្រោយគាត់មុន200យោអើហើយមកខ្ជិលនិមន្តទៅរំងពវល់គ្នាទៅរំងជួបដល់318បើទៅមកមួយឡាន2ឡានអីចឹងទៅអ្នកតលេតលេចឹងសបោហ៎អីឆាន់បលែកសបោដែរមែនទេញោមអើឥឡូវអាត្មាទេសនារឿងសង្ឃទាននឹងបន្តិចព្រោះញោមដាក់បុណ្យថាបុណ្យសង្ឃទានហើយនឹងមិនដាលោកតាអូលោកតាហ្នឹងអាហ្នឹងដាមិនវេឆ្លងអូដាលោកតាទេដូចមិនដែលលឺឡប់លឺគេដាលៀនអាហ្នឹងដាហ្នឹងរំលឹកគុណណាមលឹកគុណលោកតាអូឥឡូវថាមលឹកគុណមកតើហើយលោកតាហ្នឹងឈ្មោះអីលោកតាសន្តិភាពអីសន្តិភាពអត់មានតកូលទេចាំបើតតេងគាត់មានអង្គតេងអញ្ចឹងលោកតាសន្តិភាពបើមកលើកឡើងរឿងលោកតានឹងទុកនឹងចោះទុកអាចារ្យលើកស្មានលើកសង្ឃទានបន្តិចណាញោមណាបុណ្យសង្ឃទានបុណ្យបដាក់ស្រអុណជើងយោភាសាបាលីថាបញ្ញៈបញ្ញៈភាសាខ្មែរប្រែមកថាថាស្អាតមកប្រែថាអញ្ចឹងមកញោមអើយញ៉ែញោមអ្នកសង្ស័យមីក្រូអត់ឮបើឮឆ្លើយឥឡូវឮអត់អើបើឮឆ្លើយអញ្ចឹងប្រែថាស្អាតបោស្រអូណជើងយោប៉ុណ្ណឹងណាភាសាសំស្ក្រឹតហ្នឹងភាសាខ្មែរថាស្អាតហ្មងចឹងឲ្យតអ្នកធ្វើបន់គឺស្អាតហ្មងបើស្អាតមែនដោយសារតការស្លៀកពាក់ទេស្អាតទាំងអស់ញោមស្អាតទាំងកាយស្អាតទាំងវិជាហើយស្អាតទាំងចិត្តហ្នឹងកាយក៏ស្អាតវិជាក៏ស្អាតចិត្តក៏ស្អាតនឹងបន់ចឹងហើយបានយើងថាពិបាកមើលកាយគ្នាស្អាតមិនស្អាតឥឡូវមកបន់មើលស្លៀកពាក់ឲ្យស្អាតចឹងទៅថាមកបន់ទៅស្មើនៅថ្មីថ្មីលើតទៅបន់អាចាស់ចាស់លែងស្លៀកស្លៀកថ្មីដឹងថាស្អាតមកទៅបន់គឺស្អាតមកមែនទេញោមដល់ចឹងដល់ចឹងទៅទៅជាតម្លប់ទៅឲ្យថាទៅបន់គឺស្អាតមកដល់ស្អាតតែពុទ្ធិកាព្រះអង្គថាកាយសុចិត្តឬកាយសុចិត្តកាយវាស្អាតដោយអំពើជាកុសលវាចា3យ៉ាងកាមេអតនីនិងបាណាមែនទេញោមណោះ3ហ្នឹងឲ្យកាយហ្នឹងស្អាតបើកាយស្អាតចឹងអ្នកធ្វើបុណ្យកាយហ្នឹងស្អាតចឹងឯងมันสําหรับสัตว์มันเบียดเบียนชีวิตสัตว์
មិនលួចមិនកាប់មិនកេងប្រវាញ់អីទេពីអ្នកដតីមិនប្រព្រឹត្តខុសក្នុងកាម3នេះកាយស្អាតញោមស្អាតដោយមានសច្ចៈខុគឺស្អាតបានតាមវកណៈឬក៏មវៈឯងដូចឥឡូវអញ្ចឹងមានសច្ចៈខុនឹងមើលឃើញផ្ទាល់ណាញោមមើលទៅស្អាតក៏អោស្ថ្មីលោកយាយលោកយាយសិលវតីសសមើលមកលោកប៉ាឡោនឹងអាញឹមខ្ជិបស្រស់ប្រងដោយចពមើលទៅលោកយាយលោកតាទៅដូចថាភ្លឺចាំងចែងមកដោយសារស្លៀកពាក់ស្អាតងូតទឹកស្អាតនឹងហៅតាមាំងសច្ចៈខុតើប៉ុន្តែដែលស្អាតមួយទៀតហ្នឹងគឺស្អាតចេញពីក្នុងហ្មងណាញោមកាយមិនទៅប្រឡូកប្រឡាក់ជាមួយអំពើបាបនឹងស្អាតហ្មងអញ្ចឹងយើងថ្ងៃហ្នឹងស្អាតហើយស្អាតហើយញោមប្រែកថ្មីហ៎ស្អាតហើយគឺកាយជាបន់តើកាយជាបន់មាត់ជាបន់ហើយតើវាចាជាបន់តើវាចាឲ្យទៅជាបន់មាត់នេះអាក្រក់បំផុតលើមាត់ហ្នឹងហ្មងມັນធំតាស្អុយមាត់ទេណាអាក្រក់ទៀតមាត់ហ្នឹងបើធំតាមកស្អុយអើគេលោប៉ះទៅដូចជាឆ្នាំដុសថ្មិញដុសវាខ្លះអីចឹងទៅហើយបើថាដុសទៅវាមិនបាត់ស្អុយបាញ់ទឹកអប់ក្នុងមាត់ទៅវាក៏អូអើគេលោគេចេះប៉ះទៅបានក៏មកស្អុយមាត់ប៉ុន្តែមាត់នោះវាមិនធំតាស្អុយវាថែមទាំងអាក្រក់ទៀតអាក្រក់តកែវអាក្រក់វាថែមតាអាក្រក់ទៀតមែនទេញោមណោះបើធំតាមកស្អុយអត់អីទេធំបានអាក្រក់ហ្នឹងអាចេះកុហកចេះអិចអូចេះលើករឿងអានេះលើករឿងអានោះចេះនិយាយបច្ចេកបច្ចើចេះឆ្កឹះចេះឆ្កៀលចេះអុចចេះអាអានឹងមាត់អាក្រក់ហ្មងតើមាត់មកអាក្រក់ហ្មងណាស់ញោមឡោះណាស់ញោមណាស់មាត់ដាក់អាក្រក់ហ៎អាក្រក់បើធំតែមកស្អុយល្មមអាចនិយាយបិទដៃអីទេចាចាអីទេចេះចេះបានមែនទេញោមណាស់បាទបាទបាទបានអីទេប៉ណ្ណឹងតើអាមាត់អាក្រក់នេះខ្ទប់អាម៉េចក៏នៅតែអាក្រក់ដែរព្រោះវបវបវបតើរឿងអត់ប្រយោជន៍មែនទេញោមមនុស្សល្អមិនល្អអាស្រ័យលើនិយាយហ្នឹងតាអាក្រក់ប៉ុណ្ណាក៏ដោយបើនិយាយទៅវាមានប្រយោជន៍ខ្លឹមសារស្ដាប់គេចេះស្ដាប់បានតាស្អាតប៉ុណ្ណាក៏ដោយបើនិយាយមកដូចបុរាណលោកថាជះដល់កថាមកអាហ្នឹងយ៉ាប់ហើយមែនទេញោមចឹងមាត់ហ្នឹងសំខាន់ណាស់ចឹងមាត់ថ្ងៃនេះមាត់បន់ឬយ៉ាងនេះមាត់បន់មាត់មិននិយាយអត់ប្រយោជន៍ពាក្យមួយលោកថាពាក្យណាមានប្រយោជន៍សំហាស្ដីកុំហានិយាយនាំឲ្យសាបសំដីជាផ្កាក្លិនកុលាបទោះក្រហមស្ងាបក៏គេស្ដាប់ចឹងពាក្យណាមានប្រយោជន៍សំហាស្ដីនឹងចាំនិយាយពាក្យមានប្រយោជន៍ហើយបើពាក្យណាអត់ប្រយោជន៍កុំនិយាយវាអត់បានអីមកវិញវានាំមកហត់
មែនទេយងប៉ិនមនុស្សមានធាតុពីរធាតុចេញពីមាត់ហ្នឹងធាតុមួយធាតុចូលចិត្តនិយាយល្អអាធាតុមួយទៀតហាមកគឺអត់ប្រយោជន៍ហ្មងនិយាយអូនិយាយមែនទេយងហើយអាហាអត់ប្រយោជន៍ហ្នឹងមានហេតុទី1ច្រើនតែមានអំនួតក្នុងខ្លួនថាអញហ្នឹងវាគ្រាន់បើទី2ច្រើនតែសេរាចូលមាត់និយាយរហូតក៏មានដែរអាហ្នឹងស្អត់ប្រយោជន៍ហើយណាស់ញោមណាតែថ្ងៃនេះធ្វើបុណ្យមាត់ហ្នឹងហៅមាត់បុណ្យវគ្គជ័យសុចរិតគឺមាត់បុណ្យអញ្ចឹងមុននិយាយគិតមើលនៃមើលអាយមើលហេតុមើលផលតើអញនិយាយទៅនឹងវាប៉ះពាល់ដល់គេឬទេតើខ្ញុំហានិយាយអញ្ចឹងទៅតើគេនឹងវាអាចមានវិវាទថ្នាំងថ្នាក់ចិត្តឬទេតើខ្ញុំនិយាយទៅនឹងអាចឲ្យគេឆ្លោះគ្នាដែរឬទេឬក៏ខ្ញុំនិយាយទៅនឹងវានាំមកដែលសេរីសួស្តីដល់គាត់គិតចឹងបានចាស់គាត់ថាគិតសិនសំគូកំគូឲ្យបានមកគិតលឿនញោមប្រែកថ្មីនឹងហៅថាវគ្គជ័យសុចរិតមាត់ហ្នឹងមាត់សំខាន់ណាដល់មាត់សំខាន់ណាស្អាតមួយទៀតស្អាតចិត្តហៅថាមโนសុចរិតស្អាតចិត្តចិត្តអត់មានល្អកកចិត្តនេះតែស្រួលមានកកចឹងតើយកសាច់ជូរយកមកគោឲ្យវារងអាកកហ្នឹងថ្លាណាស់ញោមណាស់ញោមណាស់ហើយបើមិនយកសាច់ជូរមកគោឲ្យវារងអាកកចុះទៅក្រោមទេចិត្តនេះនៅអញ្ចឹងល្អកកចិត្តខូចជាងមាត់ទៅទៀតមាត់ជើងក្រោយទេអាចិត្តនេះជើងមុនចិត្តថាញ័យនោះញ័យហើយដោយសារចរន្តពីខាងក្នុងវាមកបជាណាស់ញោមណាស់ហើយបើចិត្តតែមិននិយាយទេមាត់ក៏មហាដែរអញ្ចឹងអានឹងឫសគល់អ្នកបជាញាតិញោមដែលមើលអាអិចកាយដីហ៎ស្មាកណោតូចតូចទៅឃើញអាអិចដំបងចេះឆ្ងល់វាចេះហាវាកាយផងវាយកទៅដាក់អាមឡានមួយទៀតហើយវាមកកែអានេះទៀតហើយយើងអត់មើលនោះមើលតែអាហ្នឹងចេះហ៎បើចឹងអាអិចហ្នឹងវាកាយបានហ្នឹងវាមានតែម្នាក់នៅក្នុងហ្នឹងវាឲ្យទៅមុខវាឲ្យទៅក្រោយវាលើកចុះវាលើកឡើងចឹងបើម្នាក់ហ្នឹងអត់នៅហ្នឹងអាអិចហ្នឹងអត់បើអត់ដំណើរការឯងណាស់ញោមណាស់ចិត្តចឹងដែរបើចិត្តនឹងអត់ដំណើរការទេមាត់នឹងអត់និយាយទេអត់ទេមាត់នឹងអត់និយាយទេចិត្តអត់ដំណើរការទេកាយនឹងអត់ប្រើប្រាស់ចឹងទេអត់មានកាយអសុចរិតទេប៉ុន្តែចិត្តនេះដំណើរការចឹងសូមឲ្យចិត្តនឹងដំណើរការឲ្យទៅជាចិត្តរបស់បនលើញោមបនវាកើតគ្រប់ច្រកដើម្បីឲ្យវាមកដល់ក្នុងចិត្តនឹងយើងប្រើប្រាស់នៅក្នុងរាជរាងកាយហ្នឹងឲ្យទៅជាកលែងទទួលយកបន់ប្រមូលរបស់បន់កលែងណាខ្លះដែលជាកលែងបង្ហូរបន់មកចូលតាមផ្លូវចិត្តទី1កលែងភ្នែកចូលមកចិត្ត
លឺហ្នឹងខ្ញុំទី2ទេជាចូលមកចិត្តទី3មាត់ចូលមកចិត្តទី4ច្រមុះចូលមកចិត្តទី5ដៃចូលមកចិត្តទី6ជើងចូលមកចិត្តណែទី7មកតួខ្លួនហ្នឹងឲ្យចូលមកចិត្តអញ្ចឹងយកខ្លួនយើងហ្នឹងឲ្យទៅជាកន្លែងដែលចូលមកនៅបន់ណាញោមណាចាឡើងមើលចូលមិនតាមភ្នែកចូលមិនភ្នែកយ៉ាងម៉េចគេហៅភ្នែកឲ្យកើតបន់ឲ្យចិត្តវាសប្បាយថាហ្នឹងហើយខ្ញុំកំពុងធ្វើបន់ភ្នែកចក្ខុបល័យតែចក្ខុភ្នែកវាគ្រាន់តែជាភ្នែកតែឲ្យដឹងថាហ្នឹងសឬក៏ខ្មៅឬអាក្រក់ឬល្អវាអត់ដឹងទេមែនទេញោមស្លៀកពាក់សអាពិធមគេថាអញ្ចឹងហ៎វាគ្រាន់តែភ្នែកតើតែដែលដឹងថាស្អាតមិនស្អាតល្អមិនល្អមែនភ្នែកទេចិត្តម្ដងចិត្តប្រាប់ព្រោះអាហ្នឹងមើលហើយវាឲ្យទៅចិត្តហ្មងអូនិយាយរឿងខ្មៅបន្តិចអូនិយាយនោះសបន្តិចអូនិយាយនោះសក់សលៀបដាំសក់ខ្មៅបន្តិចទៀតហ្នឹងមិនមែនភ្នែកអ្នកដឹងទេចិត្តវាអ្នកដឹងមែនទេញោមព្រោះដូច្នោះហើយបានព្រះសម្មាសម្ពុទ្ធលោកសំដែងអំពីអនុត្តរិយៈអនុត្តរិយៈហ្នឹងដែលភាសាបាលីថាទេសនានុត្តរិយៈធ្វើម៉េចឲ្យឃើញដល់ប្រសើរឃើញដល់ឃើញដល់ប្រសើរហ្មងភ្នែកហ្នឹងឲ្យឃើញដល់ប្រសើរឃើញឲ្យម៉េចឲ្យទៅជាបុណ្យហ្មងទេសនានុត្តរិយៈបើឲ្យឃើញទៅជាបុណ្យអញ្ចឹងភ្នែករបស់យើងហ្នឹងបើបើកភ្នែករហូតដល់បិទមកវិញកុំយកបាបមកឃើញឲ្យត្រូវជាបុណ្យមកកន្លែងណាកើតទៅជាបុណ្យមើលទៅទៅជាបុណ្យមើលទៅជាបុណ្យមកញោមអើយហើយបើមើលខុសខុសបុណ្យដែរឃើញយាយម្នាក់ដូចគ្នាភ្នែកអាក្រក់មើលគឺឃើញហ่ะយាយហ្នឹងថ្ងៃមុនទៅវត្តនោះយកឆ្នាំងលោកមកឃើញឃើញឃើញមើលទៅទៅជាបាបគឺបាបហ្មងយាយហ្នឹងថ្ងៃមុនត្រឡប់ទៅវិញលេងពាក់ស្បែកជើងអាថ្មីទៅទុកអាចាស់របស់គាត់ណែឃើញឃើញមើលទៅជាបុណ្យឬជាបាបបាបរហូតណែនេះញោមណោះបាបទេបាបភ្នែកមួយនឹងដដែលមើលយាយនឹងដដែលប៉ណ្ណឲ្យភ្នែកជាបុណ្យតាមពិតគាត់មិនចង់ទៅពាក់ស្បែកជើងអាថ្មីទេគាត់វិញតាណាមួយភ្នែកគាត់មើលច្បាស់គាត់វិញនឹងកើតមនុស្សចាស់អញ្ចឹងខ្ញុំថ្ងៃមុខទៅខ្ញុំក៏វិញដែរព្រោះតែខ្ញុំចាស់ដោយគាត់អញ្ចឹងកុំសើចកុំយំគាត់ក្រែងលោវាឆ្លងដល់ខ្ញុំតែប៉ុណ្ណឹងភ្នែកបន់បាត់បន់បន់បន់លោកមួយអង្គមិនបន់បាត់មុខផ្ទះនិយាយលោកម្ដងញ៉ែនអីមកនិយាយលោកម្ដងពីអង្គបន់បាត់ម៉ងមិនតាន់កោសោះឯងម្អងទៀតកោសក់ហើយហើយម្អងដែលមិនទាន់កោសក់ស្បង់ក្រហមក្រមចពោខ្លំខ្នោពីលើដូចចពោដូចអាត្មាអញ្ចឹងម្អងទៀតកោសក់ស្អាតត
អាក្រមក៏ខំខ្នោអាលើក៏ខំខ្នោហើយញោមចាប់ដើមមកដល់មុខផ្ទះញោមញោមវិភាកនឹងភ្នែកបាបវិភាកមើលបាច់ងាប់លោកនឹងសង្ស័យខ្លាំងខ្លាយមកអតិបើលោកគេពិតកោសក់ហើយបើលោកពិតស្លៀកស្បង់ឲ្យចពោះត្រូវគ្នាហើយបើលោកមិនស្លៀកត្រូវគ្នាទេសង្ស័យខ្លាំងខ្លាយព្រោះតែជួបសោះទៅជួបថ្ងៃហ្នឹងហើយណាមួយលោកឥឡូវខូចតាម Facebook ផងអញសង្ស័យខ្លាំងខ្លាយហ្មងលោកហ្នឹងភ្នែកហ្នឹងភ្នែកបាបមើលទៅអញ្ចឹងឲ្យចិត្តដឹងហ្មងចិត្តគិតជាមួយអាបាបហ្នឹងហ្មងឃើញទេញោមញោមអានឹងអញ្ចឹងភ្នែកបាបតែបើយើងប្រើប្រាស់ភ្នែកហ្នឹងឲ្យទៅជាបុណ្យឲ្យចិត្តហ្នឹងវាដល់ព្រមជាមួយបុណ្យឲ្យអាបុណ្យហ្នឹងរត់ចូលតាមផ្លូវភ្នែកពិចារណាតាមពិតប្រសង់សាវករបស់ព្រះអង្គសាច់ឈាមល្អល្អមកបដិបត្តិតាមរបៀបដំណើរតំណងរបស់ព្រះពុទ្ធបើនៅផ្ទះអ្នកស្រុកក៏មិនពិបាកអីអញ្ចឹងព្រលឹមឡើងកាន់បាតដើរតាមផ្ទះគេទៅត្រុកអញ្ចឹងនេះណាគឺជាទំលៀមទម្លាប់របស់ពុទ្ធហើយនឹងប្រសង់ពីអតីតកាលមកព្រៃត្បិតតែលោកម្ចាស់អង្គនោះមិនទាន់កោសក់ក៏ពិតមែនប៉ុន្តែសក់របស់លោកមិនទាន់ផុតពីថ្នាំងដៃឯណាសង្ស័យលោកទុកមកកោទៀតឬឃើញទេឃើញប៉ុនទេញញោមជួយគិតរឿងប៉ុនតែត្បិតថាប្រសង់លោកម្អងនោះលោកស្លៀកស្បង់ពណ៌ក្រហមខាងលើខ្លឹមខ្នោសង្ស័យអាស្បង់ខ្លឹមខ្នោលោករហែកឬដាច់ឬក៏លោកគូអីដឹងបានថ្ងៃនេះមកពណ៌ក្រហមក្រងខ្លឹមខ្នោលើអេខ្ញុំគិតមានសទ្ធាចង់ប្រគេនស្បង់លោកឲ្យដូចអាចពណ៌លោកហ្នឹងទៅប៉ណ្ណឹងមុនមកបនធ្វើអីក៏ដោយគិតទៅជាវិជ្ជមានអ្វីគឺល្អទាំងអស់មែនទេញោមណោះណាញោមណាអ្នកពេលដែលយើងឃើញមនុស្សប្រមាថដើរលោតាមខ្នល់ចឹងណាគាត់ផឹកហើយគាត់ស្លៀកតខោមួយឯងដល់ហើយគាត់ខ្ជិលគាត់ស្រាតខោបង់កកហើយយើងគិតថាជាមនុស្សស្អីក៏គ្មានគេខ្មាស់ទៅដល់មុខផ្ទះណាណាផ្ទះណានឹងដេញមុខផ្ទះណាណាផ្ទះណានឹងដេញគ្មានណាគេស្រឡាញ់គាត់ទេបានយើងមើលតើឲ្យជ្រៅតិចទៀតម៉ែគាត់ប្រកាសជាស្រឡាញ់គាត់ហើយទោះបីជាគាត់ស្គួតក៏ពិតមែនមែនទេញោមណោះបងប្អូនគាត់ប្រកាសជាស្រឡាញ់គាត់ហើយយើងអត់ស្រឡាញ់តែមនុស្សហ្នឹងនៅមានអ្នកស្រឡាញ់ទៀតអញ្ចឹងយើងប្រាមេតាចិត្តរបស់យើងថាណណាក៏ជាមនុស្សសំខាន់ដែរណណាក៏ត្រូវតែមេតាដាក់គ្នាដែរមែនទេញោមអញ្ចឹងបានមិនសូវមានចំនួនចឹងឯងសរុបមកវិញថាចិត្តនេះមានកតបកិច្ចទទួលបុណ្យពីភ្នែកអញ្ចឹងភ្នែកហ្នឹងមើលឲ្យប្រយ័ត្នណាញោមណាមើលអាកន្លែងណាត្រូវមើលទៅអាកន្លែងណាគេយកបបោទៅផ្ទះឲ្យមិនបាច់មើលឯងលឿនញោមតេងមើលអាកន្លែងណាបុណ្យអាកន្លែងណាបាបមិនបាច់មើលឯងណាញោមណាមួយទៀតតិចនាំសំលេងចូលទៅទៅចិត្តឲ្យចិត្តហ្នឹងដឹងថាទទួលយកបនតាមតិចស្ដាប់ធម៌ស្ដាប់ពាក្យអប់រំរបស់លោកអ្នកសប្បុរសស្ដាប់ពុទ្ធអាវាទរបស់ពុទ្ធ
ស្ដាប់ការអប់រំរបស់បរិស័ទណាដែលមានទេពកុសលក្នុងការពន្យល់ណែនាំឲ្យចិត្តនឹងវាសប្បាយឲ្យចិត្តនឹងវារីករាយអាពេលដែលចិត្តមានកង្វល់ល្អកកល្អកកអីល្អកកល្អកកចឹងឲ្យចិត្តនឹងវារងថ្លាក្រោយពេលដែលយើងស្ដាប់ពីគេមកស្មើនឹងយកសាច់ជូរយកតកូនៅក្នុងទឹកនោះឲ្យវារងថ្លាចិត្តកំពុងតែឡប់ចិត្តកំពុងតែវង្វេងចិត្តកំពុងតែរញ៉េរញ៉ៃចិត្តកំពុងតែរសេមរសាមត្រូវការយកធម៌ហ្នឹងយកមកអប់រំបន្ទុំផ្លូវចិត្តណាស់ញោមណាអញ្ចឹងបានមានចៅ500នាក់បាននិយាយរឿងចៅនឹងតិចនៅក្រុងរាជគ្រឹះមានប្រធារៈមួយព្រះអង្គលោកពនាមថាខានុកោដញ្ញធិប្រធារៈហ្នឹងលោកឈ្មោះអញ្ចឹងហ่ะថ្វាយបង្គំលាព្រះសម្មាសម្ពុទ្ធទៅបដិបត្តិធម៌នៅក្នុងព្រៃក្រោយមកក៏បានសម្រេចព្រះអរហន្តទៅប្រំមកសម្ដែងខ្លួននៅមុខពុទ្ធថាខ្លួនលោកបានសម្រេចព្រះអរហន្តហើយចេញមកពីព្រៃវិញមកមកអត់ទាន់ដល់វត្តវេលវ័នក៏ស្រាប់តកុនយប់ទៅណាញោមញាតិញោមយប់ទៅហើយយប់ទៅលោកអត់មុនមកទៀតទេលោកក៏រកទីដល់សំគួរដើម្បីសឹងព្រឹកព្រលឹមឡានចាំបន្តដំណើរទៅមុខទៀតគេចពីផ្លូវចូលទៅព្រៃវិញទៅឃើញផ្ទាំងថ្មមួយសំរុំល្មមអាចសឹងបានដោយសមាធិលោកក៏សម្រាកនៅនឹងទៅញោមសម្រាកនោះមិនមែនសឹងទេណាពេលភ្នែនសមាធិទៅចូលទៅឈានទៅសឹងទៅចៃដន្យចោលវាលួចមាសទ្រព្យសម្បត្តិអ្នកស្រុកមក500នាក់បានមាសបានសម្បត្តិមកគ្រប់គ្នានោះចែកគ្នាស្ពីគ្រប់គ្នានោះមិនដឹងថាគេដើរប្លន់ខ្នាតធំឬក៏គេលួចខ្នាតធំហ្នឹងព្រោះសារមាសជ្រុយខ្លួនជ្រែកខ្លួនទាំងអស់ក៏ទៅកុនយុបដូចគ្នាអញ្ចឹងអត់កន្លែងសម្រាប់ផ្លូវវឆាយគេចពីផ្លូវចូលព្រៃទៅទៅឃើញផ្ទាំងសិលាហ្នឹងផ្ទាំងថ្មហ្នឹងធំគួរសមនឹងដាក់បំពេចមាសប្រពសម្បត្តិរបស់យើងហើយយើងប្អែកថ្មហ្នឹងសម្រាប់ទៅចាំព្រលឹមឡើងចាំទៅទៀតយកបំពេចមកមានបានមើលលោកណាញោមស្មានដល់លោកគល់ឈើចូលបើលោកប៉ែនភ្នែនធ្វើថ្មឹងថ្មឹងហើយមានពិលមានអីណាចុចក្បៅខ្មៅបែបគល់ឈើក៏ដាក់អំបិចត្រប់ផ្អែកផ្អែកនឹងទៅខ្លះដាក់ពីលើប្រកេះលោកខ្លះដាក់ផ្អែកចឹងទៅខ្លះផ្អែកឯទៅ500នាក់យុរចិត្តលោកបាត់ញោមអើយហើយលោកមានបានតែស្រែកមានបានតែលោកអាឡែចូលឈានដែរណាហើយក៏នាំគ្នាសម្រាកទៅតើសម្រាកទៅដល់ពេលសម្រាកទៅនេះរហូតដល់ព្រឹកទៅបាននាំគ្នាចាប់បង្វេចត្របមកវិញចាប់ម្នាក់មួយម្នាក់មួយម្នាក់មួយសាប់បអស់បង្វេចត្របឃើញលោកហ្មងឃើញលោកមេចោចាប់ដើមគិតក្នុងចិត្តតើអោណោ
យើងមិនព្រមតែបាបអាលួចរបស់គេទេមកបាបទាំងប្រមាថសមណៈអ្នកបួសនេះណាមេចៅក៏សុំកម្មាទោសលោកលោកម្ចាស់ទោសកំហុសដោយអចេតនាខ្ញុំតណាមិនបានចាប់ផ្លឹកនឹកដល់ថានេះជារូបរបស់លោកម្ចាស់ដែលមកគង់នៅទីនេះសុំលោកម្ចាស់អនុគ្រោះផងលោកលោកតាមនាលបាសក់អាត្មាមិនបានប្រកាន់ទោសអស់តម្ដៅអីទេព្រោះអាត្មាជាមនុស្សដែលចូលចិត្តនៅដោយភាពស្ងប់ស្ងាត់មេចៅលឺពាក្យថាភាពស្ងប់ស្ងាត់ហ្នឹងអ្ហ្មិចសុំលោកម្ចាស់ជួយប្រាប់តិចមករឿងរបៀបស្ងប់ស្ងាត់ហ្នឹងអ្ហ្មិចមនាលបាសក់មនុស្សដែលមិនមានកង្វល់ច្រើនជាមនុស្សដែលស្ងប់ស្ងាត់ដូចឧបាសកនេះមិនស្ងប់ឡើយសម្បត្តិទ្រព្យដែលបានមកនេះក៏មិនមែនស្ងប់ដែរដោយសារកម្លាំងញើសឈាមរបស់គេយកមកហើយចែកគ្នាមិនស្មើមានកង្វល់មានចំនួនច្នៃគ្នាបានប៉ុណ្ណេះហើយនៅស្វែងរកមលួចរបស់គេបន្ថែមទៀតចឹងចិត្តរបស់ឧបាសកគ្រប់រូបមិនស្ងប់ឡើយចាឥឡូវឲ្យខ្ញុំកណាធ្វើម៉េចបានវាស្ងប់លោកម្ចាស់ញាតិញោមអើយអើញាតិញោមមកយកនៅខាងនេះអត់អីទេហ៎អូលោកថាបើស្ងប់មានតែមួយមុខទេចិត្តដែលស្ងប់មានតែមួយមុខទេចិត្តដែលមានបញ្ញានឹងស្ងប់ហ្មងចេះថ្លឹងថ្លែងចេះត្រិះរិះចេះពិចារណាចេះឲ្យតម្លៃទៅវិញទៅមកចិត្តហ្នឹងគឺចិត្តស្ងប់មេចៅស្ដាប់អញ្ចឹងក៏ប្រាប់កូនចៅថាអ្នកឯងទៅវិញទៅដល់ស្រុកដល់ភូមិជួយប្រាប់ប្រពន្ធយើងកូនយើងផងហើយយើងលែងទៅវិញហើយយើងបួសជាមួយលោកហើយចាប់ដល់ថាអញ្ចឹងអនុចោគេតែទេបើលោកមេចោបួសខ្ញុំមកអត់ទៅវិញដែរផ្ដាំសមាជិកចោអគ្គលេខាធិការចោជំនួយការចោចុះ500នាក់បើស្អីមានមុខងារគេអស់ញោមទីប្រឹក្សាចោប្រាប់តែជួយប្រាប់ប្រពន្ធកូនខ្ញុំផងពូខ្ញុំបែបមិនទៅវិញទេបោះជាមួយមេចៅដែរហើយអនុចៅគេថាគេបោះមេចៅគេថាបោះសមាជិកចៅតែបើអនុហើយនឹងមេចៅមិនទៅផងនាំគ្នាបោះខ្ញុំក៏អត់ទៅដែរបោះលោកគ្នា500នាក់សុំប្រធិរៈហ្នឹងបោះរបស់ទៅណាញោមអីបោះខ្ទេចបាបង្វេចចោលនៅលើដុំថ្មហ្នឹងទៅសំលោកជួយបំពោះលោកក៏អនុញ្ញាតបួសទៅ500នាក់ហ្នឹងទៅជាភិក្ខុសង្ឃអស់ទៅស្រាប់តែអាមន្ទិលហ្នឹងវាកើតមាននៅក្នុងចិត្តទៀតប្រធិរៈហ្នឹងលោកដឹងខានុកោដញ្ញាលោកដឹងថាអ្នកទាំង500នាក់នេះមិនទាន់មានចិត្តស្រឡះនៅឡើយទេចឹងក្រោយពេលរបួសហើយលោកនឹងនាំចូលទៅវត្តវេលវ័នជួបព្រះសម្មាសម្ពុទ្ធតែម្ដងបួសហើយក៏បន្តដំណើរឆ្ពោះទៅកាន់វត្តវេលវ័នក្នុងរាជគ្រឹះញោម
ទៅដល់ក៏ព្រះភិក្ខុខានុកោដញ្ញៈលោកទូលសេចក្តីហ្នឹងដល់ព្រះបរមសម្ពុទ្ធហើយសូមឲ្យព្រះបរមសម្ពុទ្ធជាអង្គម្ចាស់ដើម្បីបានឱកាសលើកធម្មកថាខ្លះសម្រាប់ដល់អន្តេវាសិករបស់ខ្ញុំព្រះអង្គផងព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គត្រាស់ថាបុគ្គលដែលរស់បាន100ឆ្នាំហើយជាមនុស្សដែលមិនមានបញ្ញាអីសោះល្ងិតល្ងងមិនស្មើនឹងបុគ្គលដែលរស់ត្រឹមតែមួយថ្ងៃប៉ុន្តែដល់ព្រមដោយបញ្ញាមាននៅក្នុងចិត្តជាប់ជានិច្ចញាតិអើយណែព្រោះហ่ะញោមតាមតាព្រោះអញ្ចឹងទេចង់ឲ្យញោមមកងុយសម្រានទៀតព្រោះណា100ឆ្នាំរស់អត់មានអីសោះញោមអត់បញ្ញាសោះអត់យល់សោះអត់ស្មើនឹងអ្នករស់តែមួយថ្ងៃគេមានបញ្ញាអញ្ចឹងចិត្តនេះសំខាន់ណាស់មែនទេញោមដល់ស្ដាប់ទៅមកគិតដោយបញ្ញាពិចារណាដោយបញ្ញាហើយឲ្យតម្លៃដោយបញ្ញាអញ្ចឹងទោះបីខណៈដែលរស់បានមួយថ្ងៃក៏វាមានប្រយោជន៍ជាងរស់100ឆ្នាំហើយដើរធ្វើតែចោលដូចចោល500នាក់ហ្នឹងដែរមែនទេញាតិអូមានអ្នកណាស្ដាប់ធម៌នឹងចប់ទៅបានសម្រេចព្រះអរហន្តអស់ទៅលែងចង់ទៅលួចទៀតទៅចោល500នាក់សម្រេចព្រះអរហន្តទាំងអស់ញោមគិតមើលនេះចិត្តប្រកបដោយបញ្ញាការស្ដាប់ដូចគ្នាឲ្យបន់វាកើតតាមតិចហ្នឹងកើតមកចូលក្នុងចិត្តនេះស្ដាប់ហើយយល់ហើយបញ្ញាពិចារណាដូចខ្ញុំតែថ្ងៃហ្នឹងបញ្ញាពិចារណាតានិមន្តលោកហេតុអីនិមន្តពីនាងខ្មៅតទៅ100ម្លេះចិត្តនេះមានតាមិនក៏ឆ្ងាយម៉េះចឹងសួរគាត់ទៅគាត់ប្រាប់ហើយស្មាខ្ជិលប្រាប់ហ៎ប្រកបតែគាត់មានបញ្ញាយល់យ៉ាងម៉េចហើយបានមុនតាំងពីនោះមកមែនទេញោមតាតើខ្វៃលោកនៅភ្នំពេញហ៎មកកោកហ៎វត្តខ្លះ4-500អង្គហ្នឹងប៉ុន្តែប្រកបតែគាត់មានបញ្ញាយ៉ាងម៉េចបានគេគាត់ទៅមុនតាំងពីនោះមកចឹងយ៉ាងណាញាតិញោមពុទ្ធបរិស័ទដូចគ្នាមានបញ្ញាស្ដាប់ពីណាក៏ដោយឮហើយមានបញ្ញាគិតក៏ដោយចាំបដិបត្តិចុះលឿនយានោចឹងនេះថ្មនិយាយពីបន់ស្អាតដោយកាយដោយវិជាហើយដោយចិត្តដល់ល្ពាកតសង្កទានម្ដងបន់សង្កទានស្អាតហើយបូកជាមួយសង្កទានសង្ហ្នឹងសងជាងខសង្ឃៈប្រែតពួកក្រុមទាំងវងបាយដងវងមិនមែនគូណាពួកក្រុមទាំងវងបើទៀនតដាក់ស្រានឹងណទៀនអ្នកប្រែតាប្រកេនឲ្យថ្វាយជូនចាំបានអីដែរឲ្យទៀនចំពោះព្រះសង្ឃដោយភាពស្អាតស្អំថាចេះទៅវិញទៅឲ្យព្រះស្ដាប់ចឹងបនថ្ងៃនេះបនប្រគេនទៀនដល់ព្រះសង្ឃដោយភាពស្អាតស្អំមែនទេញាតិញោមចូលបនថាស្អាតហើយទៀនអ្នកថាឲ្យហើយហើយព្រះសង្ឃថាសង្ឃទាំងអស់គ្នាចឹងថ្ងៃហ្នឹងឲ្យទៀនដោយស្អាតស្អំទាំងអស់គ្នាមែនទេញាតិញោមណា
សង់នេះទៀតវាមានអ្នកយល់ខុសសង់សង់តើតាពិខុសចាប់ពី4អង្គទៅបានសង់ចាំបើករណីដូចនាងខ្មៅមកសិលោកមែនគិតម៉េចនិយាយចឹងហ្មងគិតម៉េចបើមកសិនណែនចឹងហ៎ណែននាងខ្មៅបើពិខុសតាជាង20អង្គទេតើនៅនាងខ្មៅដកតាជាង20អង្គនឹងចេញមកណែនទាំងអស់នេនផងសាមណេរផងតើអីចាំបើមក100លេខប៉ះនេនទាំងអស់ធ្វើម៉េចបានទៅជាសង់ទៅក្រែងសង់4អង្គទៅឯងមួយអង្គក្រែងបុគ្គលឯង2-3អង្គក្រែងគណៈឯងហើយ4អង្គក្រែងសង់ឯងអាហ្នឹងនៅក្នុងសង្កកម្មគេរាប់អញ្ចឹងឯងចាំបើមកលោកនេនទាំងអស់លោកនេន1000អង្គມັນស្មើនឹងភិក្ខុ1អង្គផងនោះនេះនឹងមានអ្នកយល់ច្រើនណាចំណុចនេះគេតាម10000អង្គលោកនេនមិនស្មើនឹងភិក្ខុ1អង្គទេហើយចាំបើលោកនេន10000អង្គអត់បានភិក្ខុ1អង្គផងហើយធ្វើម៉េចធ្វើម៉េចទៅឲ្យបានទៅជាសង្ឃទៅថានោះសង្ឃក្នុងវិន័យរឿងផ្សេងសង្ឃក្នុងប្រសូតរឿងផ្សេងលើញោមប្រែកថ្មីសង្ឃអីក្នុងវិន័យក្នុងវិន័យកិច្ចការណាដែលតកតរឿងវិន័យដូចកថាកថាលោកមាន10000អង្គក៏ទៅក្រាក្រងកថាញោមបានដែរលើញោមប្រែកថ្មីមុនលោកមាន10000អង្គកណាមុននិគុណនេណាក៏ដោយក្រងកថាកណា10000អង្គក៏ក្រងកថាញោមអត់បានដែរតែភិក្ខុចាប់ពី5អង្គទៅក្រាក្រងកថាញោមបានដែរແນ່ເວເວລົງຈັ່ງປន្តែສອງນີ້ສອງក្នុងວິນັຍວິນັຍກິດນະຍໍວິນັຍກິດອຸປາສັດຕະກຳຄືລູກເນນແດ່ອຸປາສັດຕະກຳອະພິນະກຳຄືລູກເນນແດ່ສາຍມາກຳຍົມເມືອກະປະຈານຕາລາງເມືອກະດັ່ງລູກເນນອໍໃຫ້ຖ້າກໍບູລູກເນນໃນວັດຖ້າຈໍມາໄປປະຈອງສາຍມາວັດគេបញ្ជាន់តារាងមុនលោកអស់មកស្រុកមកបញ្ជាន់តារាងមកកាត់សេមាហើយគេឲ្យលោកនេនលើកទឹកសុទ្ធទៅឲ្យវិខុឆាននៅលើស្មាក៏លើកទឹកសុទ្ធទៅឲ្យលោកឆាននៅលើពហិនទៅឃើញថាអើបើលោកមកកកនៅនឹងដែរខ្ជិលទៅវិញចាំមើលគេបញ្ជាន់តារាងគេសូដអីខ្លះគេកាត់តែមិនខ្លះនៅក្នុងដែរសេមាអីហ្នឹងចាំបើលោកនេនមកដេញលោកវិខុមកដេញមកណែណែលោកឯងទៅទៅគ្មានកិច្ចឡើយនៅនេះទេចេះគិតខំបួសកោសក់ពាក់ជាពោប៉ុណ្ណឹងដែរសើអត់កិច្ចយើងវាមិនយល់អាកិច្ចក្នុងវិន័យហ្នឹងគេមកឲ្យលោកនេននៅហ្នឹងអញ្ចឹងលោកនេន10000អង្គ1000អង្គនៅក្នុងវិន័យអាកិច្ចសង្ឃកម្មគុំមិនអាចទៅចូលរួមបានទេលើញាតិញោមតែនេះទៀនមួយនេះទៀនក្នុងប្រសោតអត់មានតែតងក្នុងវិន័យអាកិច្ចទេឥឡូវញោមធ្វើសង្ឃទៀនជាមួយព្រះសង្ឃអត់មានតែតងក្នុងវិន័យកិច្ចទេអញ្ចឹងក្នុងប្រសោតលោកថាប៉ុន្មានក៏ដោយមួយអង្គក៏ដោយប្រមាណអង្គក៏ដោយគឺគិតទៅជាសង្ឃទានទាំងអស់ទៅប៉ុណ្្នឹងបានជាសង្ឃទានលឿនយល់ទេតែបើមួយអង្គហ្នឹងគិតតែមួយអង្គហ្នឹងគឺបដិបុគ្គលិកទាននេះវាស្រួលអញ្ចឹងខ្ញុំចឹងបានព្រះអង្គសម្ដែងមានលោកនេនសម័យព្រះនោះញោមធ្លាប់ស្ដាប់
ដែលមុនលោកទៅឆាន់ហើយសិលោកនេនមិនមុនឡើងលើផ្ទះនោះមានចាំខ្លះទេហ្នឹងហើយដល់ឆាន់ហើយលោកនេនខ្ជិលដើរនោះលោកនេនហែកចាំងប្រយអូហើយហោះវើតាមហោជាងនោះមិនចាំរឿងហ្នឹងនោះមានចាំហ៎អញ្ចឹងឃើញហ៎ឃើញយល់ហ៎ចាំអញ្ចឹងដឹងហ៎មែនទេញោមអញ្ចឹងសង្ឃទានលោកមេនក៏ដែរមួយអង្គក៏ដែរពីរអង្គក៏ដែរបីអង្គក៏ដែររាប់មិនអស់ក៏ដែរតែញោមធ្វើជាមួយព្រះសង្ឃកុំធ្វើជាមួយលោកនេនហ្នឹងអញ្ចឹងកណាសុំបវរណាចង្ហាន់បណ្ឌបាទនេះប្រកេនចំពោះព្រះសង្ឃឃើញទេថាអញ្ចឹងណាញោមសូមព្រះសង្ឃមេត្តាទទួលយកនៅទានរបស់ខ្ញុំកណាហើយអាចារ្យនាំមេអតិទៀតសង្ឃាសាតេមេអញ្ចឹងលោកចាសង្ឃាសាដើម្បីសង្ឃឃើញទេឬក៏របស់សង្ឃតេមេមែនតេមេទេតេមេនេះបើអ្នកកំ្លែងគេប្រែថាតេមេតែបល័យទេមៈប្រែថាប្រគេនសង្ឃាសៈដើម្បីសង្ឃទេមៈប្រគេនអញ្ចឹងទាំងអស់នេះសូមប្រគេនដើម្បីព្រះសង្ឃញោមអីដល់អញ្ចឹងញោមទលាយចិត្តអីមិនមែនប្រគេននាងខ្មៅណាមែនប្រគេនប្រសាទនាងខ្មៅណាប្រគេនប្រសង្ឃតាណាញោមណាហើយប្រសង្ឃខ្ញុំមិនមែនប្រគេនតែឥឡូវហ្នឹងទេទាំងសម្បត្តិសង្ឃទាំងអរិយសង្ឃចឹងសង្ឃទានពពុទ្ធសង្ឃទាននឹងបានបំច្រើនច្រើនជាងបដិបកលិទានច្រើនណាស់លឿនខ្ញុំតេងច្រើនណាស់ណាខ្ញុំមិនមែនតិចទេតរហូតដល់ទៅរាប់មិនអស់អានិសង្ឃសង្ឃទានហ្នឹងខ្ញុំរាប់មិនអស់ហើយសង្ឃទាននេះមានអានុភាពជួយទ្រពពុទ្ធសាសនាអស់កាលជានិច្ចនិរន្តរ៍បដិបកលិទានធ្វើឲ្យសាសនាអន្តរាយពុទ្ធជាកអញ្ចឹងបដិបកលិទានធ្វើទានជាមួយបុគ្គលធ្វើឲ្យសាសនាងាយអន្តរាយសង្ឃទានធ្វើជាមួយសង្ឃធ្វើឲ្យសាសនាងាយតាំងនៅអស់កាលជានិច្ចហេតុអីឥឡូវសួរហេតុសិនបដិបកលិទានជ្រះថ្លាតែបុគ្គលទៅវត្តតសិគីបើអត់សិគីអញមិនប្រគេនទេលោកមែនយកបាយតសិគីបើតសិគីនៅប្រគេនបើតសិគីមិននៅលោកមែនឯងបាយស៊ីទេតែផ្ទះវិញហើយនឹងអន្តរាយនឹងយូរយូរទៅហ្នឹងញោមអីអានឹងអន្តរាយអន្តរាយហើយទៅវត្តជួបលោកធំលោកធំមិននៅមិនជួបទេលោកតូចមុនលោកសូត្រមុនតលោកធំបើលោកធំមិននៅទេមិនមុនទេលោកតូចអញ្ចឹងលោកតូចបានអីស៊ីឥឡូវហ្នឹងបើរកលោកធំអត់ហ្នឹងណាញោមហើយយូរយូរទៅតលោកធំងាប់បាត់គិតម៉េចឧទាហរណ៍ថាកៅដាលោកធំប៊ុនខ្មោចលោកធំ7ថ្ងៃលោកធំមើលបុជនលោកធំបច្ច័យ4លោកធំកតញ្ញូលោកធំទេសនាលោកធំសោតមុនលោកធំលោកធំរហូតដល់យូរទៅលោកធំអត់រួចយូរកៅដូងបានងាប់ហ្មងចេះបើគេមុនណាលោកធំហើយចាំមើលដល់ងាប់លោកធំមករហ៎លោកតូចក៏បានដែរព្រោះលោកធំងាប់អូអាត្មាបើលោកតូចហ្នឹងអត់ទៅសោះម៉ាំទៅទេញោមទៅหาខ្មោចលោកធំទៅទៅអាហ្នឹងបើអាត្មាលោកតូចនោះហ្នឹងណាញោមអញ្ចឹងហ่ะបើលោកធំរហូតបាទតែបកលិទានហ្នឹងហើយ
សាសនានឹងរញ៉េរញ៉ៃហើយអឺដូចឥឡូវហ្នឹងគេបែងណាណាគេមានមុខមាត់រៀងធ្វើបន្តិចទៅគេមុនលោករៀងធ្វើដែរទៅគេបែងអញ្ចឹងតែនេះស្មាននិយាយស្រុកនោះហ្នឹងណាមិនមែននិយាយស្រុកនេះទេណាគេបែងអញ្ចឹងបើថាបំសាក់រៀងធ្វើទៅគេមុនលោករៀងធ្វើដែរទៅហើយបើថាងារដល់អុកញ៉ាឬអាយដំទៅគេមុនលោករៀងធ្វើជាងនឹងទេអាធ្វើរៀងវែងតិចទៀតណាបើល្មមរៀងធ្វើបើរៀងមានខ្លាំងទេធ្វើជាងនឹងទេទៅអឺហើយបើថារៀងមានសម្បើមត្រូវជាងនឹងទេទៅវែងតិចទៅងារដល់ស្ដាច់អីចឹងទៅបើហើយដល់លោកមែនគ្នាពេលខ្លះចង់ស្គាល់ផ្ទះអ្នកធំណាស់តាញោមខ្មែរធ្លាប់នៅលោកមែនឆ្អែតឯញោមលោកមែន7ឆ្នាំលោកមែនណាញោម7ឆ្នាំចូលឆ្នាំទី8បាទបានទៅវិខោអញ្ចឹងក៏លោកមែនឆ្អែតតែបានទៅស្គាល់ផ្ទះលោកធំណាស់មួយគេមកហៅថាលោកធំណាស់ពេលលោកមែនចង់ដឹងតើផ្ទះគេអ្នកមានផ្ទះអាម៉េចទៅឯងនៅវាក្រលហេមលហាមកបួសផ្ទះមើលលេចធ្លាយកើតមើលកើតធ្លាយលេចចង់ហោទៅមើលផ្ទះគេអ្នកធំទាំងស្អាតម៉េចទេណាមិនដែរទៅណាមកគេមុនដល់លោកធំហើយឯងលោកមែនដែរហៅទៅលោកធំលោកធំលោកធំហើយវាគ្នាអញ្ចឹងចាំមើលអ្នកនេះមានដែរមុនលោកធំអត់បានបានស្រាលោកអាមេអាម៉ក់មកមិនដែលស្គាល់ចាប់ផ្ដើមគេរិះគន់មានប៉ុណ្ណឹងដែរមុនលោកចឹងមកឯលោកចឹងមើលអាលោកហ្នឹងក៏តូបណាស់ញោមប្រែកថ្មីណោះណាស់ញោមប្រែកថ្មីណោះចឹងលោកណាក៏ដោយបើកាលណាប្រកាន់ថាបុគ្គលចឹងយូរទៅគង់តែអន្តរាយទេសាសនាហ្នឹងនឹងនិយាយមែនទេណាញោមមួយទៀតរឿងប្រកាន់កូនអញកូនអញម្ដងដល់កូនម្ដងកូនធម្មដងមិននិយាយកូនបកើទៅកូនធម្មដងដោយសារតែរឿងកូនធម៌ហ្នឹងហើយម៉ែធម៌ខ្លះឈួតមកកូនមកនិយាយចឹងបងកុំខឹងណាបងមើលមុខជូជូប៉ាឡោនិយាយតែចឹងហ៎មែនទេញោមដំបងជ្រះថ្លាណាដូចគុណណាអង្គណាក៏កណាជ្រះថ្លាដែរឃើញឥន្ទ្រីសង្ឃវរៈលោកម្ចាស់សម្រួមល្អណាក្រោយមកសាតមានលោកស្និទ្ធស្នាលមួយរាប់អានទៅញោមធកាលមុនជ្រះថ្លាគ្រប់អង្គដល់ក្រោយមកអញតែកូនធអញទេទៅវត្តកូនធអញវត្តណាក៏មិនទៅដែរមិនវត្តកូនធអញមិនលោកកូនលោកកូនត្រូវការអីប្រាប់ញោមមកលោកកូនប្រហុកអសៀងអឆៃទៅលោកកូនលោកកូនត្រូវការចពអីលោកកូនអីលោកទៅលោកកូននោះណាស់ដែរហៅសញ្ញុំម៉ាក់មកលោកហៅអញ្ចឹងទ្រឹសហ្មងស្អប់ញុំញុំនោះវិធ័យចាំបាច់ថែមម៉ាក់មែនទេញុំញុំម៉ាក់ញុំម៉ែញុំម៉ាក់ខំមិនធំញោមមិនម៉ាក់យោហ្មងអីជាប់វេទនាអញ្ចឹងក៏បួសទៅស្អីអើធ្វើឲ្យយាយនឹងចូលដែរហ្មងណាញោមអាកូនធေါ်ក៏ចូលអាម៉ែធေါ်ក៏ចូលអាឪធေါ်ក៏ចូល
ដំបងថាបន់នេះយូរទៅបន់ប្រកាន់តកូនអញនឹងមកឃើញទេដល់ទេដល់ចំណុចហ្នឹងមុខជួរទេទេមិនបានថាឲ្យញោមណាទេប្រាប់ថាទាំងអស់គ្នាហ្នឹងណាញោមតាមពរៀបញោមប្រាប់ញោមយូរហើយមិនទំទេណាទេតាំងញោមនៅកន្លោះហើយញោមកម្មុនក៏អាសាទៅគាត់លេង7លើក្មេងតើឥឡូវមើលញោមឥឡូវមើលសាយជ្រួយម្លឹងម្លឹងហ่าហើយកាលហ្នឹងអាត្មានៅតូចមែនទេញោមមើលមើលឥឡូវឃើញធាត់ម្លឹងម្លឹងស្អាតចឹងហ៎มันទំទេឥឡូវណាទេយូរដែរតើតាមរិតយូរបោកបាបោកបាយូរឯតាប៉ាឡោតាំងមិនទាន់ខូចសំលេងនោះមែនទេញោមណោះអាត្មាប្រាប់ញោមចឹងថាស្រឡាញ់លោកកុំស្រឡាញ់តាមមួយអង្គឲ្យអស់ 100% បើលោកគ្រប់អង្គទាំងអស់ដែលញោមដាក់ចិត្តធ្វើបន់ស្មើ 10% ទាំងអស់ជួនកាកដាក៏ 10% លោកមេនក៏ 10% លោកណាក៏ 10% លោកណាក៏ 10% គ្រប់អង្គ 10% ទាំងអស់អត់សើខ្វល់ទេបើលោកជួនកាកដាសឹកបាត់អីចាសឹកសឹងទៅមកលោកបោះត្រូវអាសឹកចឹងហើយណាមែនទៅផ្កាប់មុខមួយលោកណាអញស្រឡាញ់តែ 10% លោកនោះក៏ 10% ដូចគ្នាណាអត់មួយនៅចំជាង 50,000 អង្គទៀតនោះណាខ្វល់អីអើបើឧទាហរណ៍រាប់អានលោកកូនហ្នឹងអស់អាលីង 100% ឃើញច្រើនណាស់តាម Facebook ក៏ហោះមករំលឹកគុណមកវិញតែឡាពេលគេរៀនចាប់ទៅគេសឹកទៅគេមានប្រពន្ធមានអីឯងនេះចាប់ដើមកឡោចិត្តហើយអស់សង្ឃឹមអាលីងលោកឥឡូវហ្នឹងខំស្រឡាញ់អស់ពីពោះពីពងអបឋមឲ្យហ៊ានស្រាប់តែហ៊ានចាប់គេសឹកយកប្រពន្ធទៅប៉ុណ្ណឹងហើយអស់ហើយលោកឥឡូវគ្មានសទ្ធាជាមួយហេះស្អប់តែលោកកូនឯងមករៀលដាល់អស់គ្នាអត់ដឹងខ្យល់លេងណេះហើយសឹកឯងមកយកប្រពន្ធហើយបើសឹកអត់យកប្រពន្ធសឹកក៏ងាប់អីនៅមុខល្អជាងណាញោមណាសួរសិនណាសឹកឯងចាអាស្មោះសឹកបុះដែរសួរគាត់មកបើសឹកអត់យកប្រពន្ធក៏សឹកដែរអញ្ចឹងបានណាដល់តែចិត្តនឹងវាស្រឡាញ់ 100% ឈួតតាណាគេគួតញោមខ្លួនឯងហ្នឹងតែបើញោមស្រឡាញ់ 10% ទាំងអស់វត្តប្រាសាទនាងខ្មៅវត្តព្រែកថ្មីវត្តស្អីស្អីណានៃទាំងអស់គ្រប់វត្តសិតតែប្រសងសាវកខ្ញុំជ្រះថ្លាទាំងអស់តែចិត្តរបស់ខ្ញុំ 10% គ្រប់អង្គគ្មានណា 100% ទេមែនលោកធំ90ហ៎លោកនេនតែ10ហ៎មែនទេអញ្ចឹងសบายចិត្តជួបលោកធ្វើបន់ក្រោយពីជួបអត់ជួបលោកគឺធម្មតាជួបលោកនេះជ្រះថ្លាប៉ុណ្ណឹងទៀតជួបលោកនោះជ្រះថ្លាប៉ុណ្ណឹងទៀតមែនអាងលោកកូនអញ 100% ហ៎លោកក្រៅហ្នឹងអត់ទេហើយកុំណ៎ណែនិយាយប៉ះលោកកូនធေါ်អញអត់បានទេឲ្យតែនិយាយកូនធေါ်អញអត់កើតគឺត្រូវហើយដល់ចឹងពេកវាអត់ស្រួលទេហើយញោមយល់ទេអាពាក្យកូនធေါ်ហ្នឹងហើយម៉ែធေါ်ឪធေါ်ហ្នឹងកូនហ្នឹងក៏បានមកដោយធေါ်គឺការយល់អធិស្ឋានគ្នាទៅវិញទៅមកម៉ែឪនឹងបានមកដោយធោះដោយការយល់អធិស្ឋានគ្នាទៅវិញទៅមកគុណទោសបំដាក្រឡអសខ្មៅអញ្ចឹងអ្នកដែលស្គាល់ម៉ែធោះកូនធោះឪធោះនេះសិតតែអ្នកមានធោះនៅក្នុងខ្លួនទាំងអស់ហើយបើដែលស្គាល់ហើយអត់មានធោះសោះលេងសិតតែអានេះសិតតែអានោះអានឹងមិនស្រួលទេលើឯងញោមលើលើហើយញោមញោមចង់មកចង់សុំលោកកកដាធ្វើកូនធေါ်ស្មើតែញោម
ញោមក៏ញោមអាត្មាដែរញោមប្រែកថ្មីក៏ញោមអាត្មាដែរញោមនៅស្រុកខ្មែរក៏ញោមអាត្មាដែរញោមនៅអូស្ត្រាលីក៏ញោមអាត្មានៅបារាំងក៏ញោមអាត្មាកាណាដាក៏ញោមអាត្មាអាមេរិកកាំងក៏ញោមអាត្មាញូហ្សេឡង់ក៏ញោមអាត្មាស្វីសក៏ញោមអាត្មាអាលម៉ង់ក៏ញោមអាត្មានៅស្រុកណាក៏ញោមអាត្មាអញ្ចឹងញោមអាត្មានៅច្រើនកន្លែងណាញោមកុំសុំអញ្ចឹងអីប្រយ័ត្នខកចិត្តណាហើយញោមអាត្មាតែ 10% ទាំងអស់គ្នាទេអត់មានញោមណាភ្ជាប់មួយទេ 10% ទាំងអស់ចឹងទៅណាក៏ញោមអាត្មា 10% ដែរចឹងបញ្យល់ប្រាប់គាត់ហើយកុំកឡកចិត្តកុំខូចចិត្តចឹងញោមអាត្មាច្រើនណាស់ចង់មកពិភពលោកទៅហើយឲ្យតែណាស់ស្ដាប់ធម៌លោកកាកដាញោមលោកកាកដាទាំងអស់មែនទេញោមណាញោមណាចឹងដល់ដល់ឧទាហរណ៍ញោមម្នាក់ហ្នឹងគាត់ទៅរកអានលោកសេងធ្លាប់ទៅរកអានលោកកកដាទៅរកអានលោកសេងលោកកកដាអត់មានទៅបាក់ចិត្តមួយគាត់ទេញោមបានអញ្ចឹងហិតតែល្អអត់មានបាក់ចិត្តមួយគាត់ទេព្រោះញោម 10% ញោមនោះ 10% ញោមនោះ 10% តែបើប្រកាន់ញោមហ្នឹងញោមធោះស្អាប់តែញោមហ្នឹងទៅរកអានលោកនោះទៀតស្និទ្ធស្នាលជាងនេះកើតចិត្តហ្មេចថ្នាំងថ្នាក់អនចិត្តតាមសួរស្ដីឲ្យញោមធោះនឹងទៀតអញ្ចឹងកុំលឿងយេញោមអញ្ចឹងបានព្រះអង្គថាបាទឯបុគ្គលិកទៀននេះងំឲ្យអន្តរាយសាសនាទេសុខចិត្តឲ្យសង្ឃទានបានបន់ច្រើនហើយសាសនាតាំងនៅជានិច្ចនិរន្តរ៍លឿងយេញោមចូលវត្តអត់ជួបលោកធំឯងប្រកែកលោកតូចនៅវត្តអញ្ចឹងណាញោមបើកន្លែងឆាន់ណាកន្លែងលោកធំគឺចង្ហាន់កច្រើនជាងលោកនេនហ្មងលោកនេនគេអត់ចង់ទៅដាក់ផងគេដាក់កន្លែងលោកធំហើយបយលមិនក៏កណាដឹងទៅក៏ដាក់កន្លែងលោកធំមកអស់សិនអញ្ចឹងបានអាត្មាកាលនោះលោកនេនខឹងនោះឲ្យដល់ឆ្លើមហ្មងឆ្លើមឆ្លើមនៅលើអស់ក្រុមរបស់ឆ្អឹងអញ្ចឹងបោះឲ្យណានេះបោះដល់ឆ្លើមឲ្យលោកដល់ហើយអូអញ្ចឹងបានថាអត់ជួបលោកធំលោកនេនក៏បានលឺឯងញោមញាតញោមអញ្ចឹងសង្ឃទានហ្នឹងបានបន់ច្រើនអញ្ចឹងសូមញាតញោមជ្រះថ្លាជាមួយសង្ឃទានណាញោមណាកុំជ្រះថ្លាជាមួយបុគ្គលជ្រះថ្លាជាមួយសង្ឃទានត្រព្រះពុទ្ធសាសនាបានយូរអង្វែងជ្រះថ្លាជាមួយបុគ្គលនាំឲ្យសាសនាអន្តរាយឆ្លោះគ្នាញ៉ែញ៉ៃលឺឯងញាតញោមចឹងសូមឲ្យញាតិញោមជ្រះថ្លាជាមួយព្រះសង្ឃគ្រប់គ្រប់គ្នាសូមអនុមោទនាបានថតជាមួយគ្នាហ្នឹងហើយថតមួយគ្នាឥឡូវដល់ដាក់មុខកំប៉ុងជើងធូបចឹងហ្នឹងដូចទៅអស់គ្នាបើនិយាយនៅតែនិយាយនៅឲ្យលោកប៉ាឡោក៏នៅដែរណាអំដឡំអើមិញលោកអាចារ្យសន្តកថាមិញទៅហៅតាមកស្ដាប់លោកទេស្មានចេះទេខ្មោចស្ដាប់ទេញោមអត់អីញោមប្រែកតដួងសុខសប្បាយទេបែកគ្នាចំកន្លះឆ្នាំហើយប្រវល់ទៅអូស្ត្រាលីអើទៅខែ1មកវិញខែចុងខែ5ហើយតាំងមកមានតែជួបញោមប្រែកតដួងឯណាអត់ផងបើទៅវត្តអត់ជួបតិចហើ
ឯដល់មកនេះរវល់រហូតអញ្ចឹងឥឡូវរូបទេសនាថ្ងៃនេះថ្ងៃអាទិត្យញាតិញោមមកវត្តច្រើនណាស់ថ្ងៃនេះទេសឲ្យដល់រូបត្រឡប់ទៅវិញខ្លះយកទៀនប្រសាខ្លះយកតៃទៀនអីសពគ្រប់មកវត្តអញ្ចឹងខ្មែរទេសល្មមល្មមចប់ហើយណាញោមញាតិញោមញាតិញោមញាតិញោមអត់អីហ៎ម៉ោងកន្លះអីក៏បាន2ម៉ោងក៏បាន3ម៉ោងក៏បានហើយតែយកម៉ោងហ្នឹងទៅយកទៅតែទេសនាដល់ហ្នឹងឯងមកលើកឡើងនៅក្នុងបត្រីបៃដកលេខ52ត្រង់ទំព័រ59ដែលព្រះអង្គសម្ដែងប្រົບលើនាងម្នាក់ឈ្មោះនាងមលិកាជាអគ្គមហេសីរបស់ព្រះបាទបសេនតិកោសលនៅក្រុងសាវត្ថីយញ្ញមលិកានាងមលិកានេះគាត់បាននិយាយអំពីគូស្នេហ៍គាត់រៀងខុសពីគេបន្តិចមុននឹងបានគ្នាជាប្តីប្រពន្ធហើយមលិកាគាត់ក៏មិនមែនជាកូនស្ដេចដែរជាកូនរាជសម្ាញ់ធម្មតាតែដើមហេតុហ្នឹងដោយសារតែនាងបានដាក់ទៀនជាមួយប្រពន្ធក៏ដាក់តេយ្យទៀនចង្ហាន់បិណ្ឌបាតជាមួយប្រពន្ធពេលដែលប្តីប្រពន្ធត្រូវជាឪពុកម្ដាយរបស់គាត់នឹងទៅផ្សារឲ្យកូននឹងទៅចាំចការផ្កាឪពុករបស់គាត់ឈ្មោះមាលាកាតែដាក់បាតប្រពន្ធឲ្យសុបាយចិត្តសុបាយចិត្តណាខ្ញុំបានធ្វើបុណ្យណាញាតិខ្ញុំសុបាយចិត្តទេពេលបានធ្វើបុណ្យសុបាយដែរគាត់សុបាយចិត្តបានដាក់បាតជាមួយព្រះសម្មាសម្ពុទ្ធហើយចូលទៅចាំចការផ្កាទៅច្រៀងរហូតគាត់សប្បាយគាត់នោះច្រៀងបេះផ្កាបដើមើលផ្កាបដើគាត់ច្រៀងមិនដឹងបត់អីទេមិនដឹងថាបត់អីខ្លះព្រោះស្រុកនោះកាលសម័យនោះច្រៀងទៅប្របាទប្រសេនតិកោសលនឹងគាត់មកអំពីធ្វើសឹកសង្គ្រាមញោមតើធ្វើសឹកសង្គ្រាមតើធ្វើសឹកសង្គ្រាមទៅកាត់ជីសេះហ្នឹងវាកាត់សួនផ្កាហ្នឹងលើសោសំលេងរបស់នាងមាលិកាច្រៀងវាព្រោះពេកហ៎បន់វាផ្សំផងផ្សំឲ្យអាសំលេងហ្នឹងវាព្រោះពេកត្រាំនៅលើខ្នងសេះមិនបានក៏ចុះទៅរកសំលេងហ្នឹងបើពេលដែលចុះទៅរកសំលេងហ្នឹងក៏ឃើញនាងមាលិកាស្អាតក៏បានចាប់នាងមាលិកាហ្នឹងឡើងលើខ្នងសេះហើយចូលទៅព្រះបរមរាជវាំងទៅក្រោយមកអភិសេកជាអគ្គមហេសីមែនជាកូនស្ដេចទេណាជាអគ្គមហេសីទៅឃើញទេតែដោយសារធាតុជាមនុស្សដែលធ្លាប់តែមានបុណ្យជាមនុស្សដែលធ្លាប់តែបំពេញបុណ្យអញ្ចឹង
នៅអត់សុខទេក៏នៅអត់សុខទេស្វែងរកប្រសង់ស្វែងរកអារាមដើម្បីស្ដាប់ធម៌ដើម្បីបដិបត្តិដើម្បីធ្វើទាននៅអត់សុខទេព្រោះគាត់យល់ថាបានជាអក្រមហេសីស្ដាច់នឹងដោយសារបំនឹងតាចុះអញ្ចឹងគាត់នៅអត់សុខឯងគាត់ស្វែងរកអញ្ចឹងរហូតដល់រក្សានៅឧបោសថសិលអត់ដែលដាច់ញោមញាណោមញាណោមធ្វើមុខជូជូអញ្ចឹងបានហងសុយមកពីណាបង្ព្រឹកណាអូញឹមញឹមតិចទៅមនុស្សតើអត់ឲ្យញឹមគ្មានញាតទេណាញោមមែនទេដល់ទៅពេលគាត់រក្សាឧបោសថរហូតថ្ងៃមួយគាត់សុំព្រះដ៏មានពុទ្ធិធ្វើនៅទៀនមួយឲ្យឈ្មោះថាអសតិសទៀនញ៉ែនេះទៀនហ្នឹងអសតិសទៀនហើយទៀននេះមានតែម្ដងទេក្នុងពុទ្ធសាសនាក៏មានតែម្ដងគត់អត់មានទៀនណាបន្តទៀតទេគឺមានតែម្ដងហ្នឹងរហូតដល់ទៅចំណាយទ្រព្យសម្បត្តិរាជសម្បត្តិរបស់ពរិជាហ្នឹងអស់ដល់ទៅ14កោតចំណាយធ្វើនៅអសតិសទានហ្នឹងឯងហើយក្នុងវិរៈនៃការធ្វើហ្នឹងមានច្រើនកលៈក៏ច្រើនកលៈមានតម្រៃផងមានស្អីស្អីចាត់ចែងផងប៉ុន្តែមានពេលទេឲ្យស្ដាប់រឿងហ្នឹងទេឲ្យខ្លីខ្លីយ៉ាងម៉េចក្រោយមកទេឲ្យទៀតនិយាយដល់ជ្រូតកាត់ដល់ខ្លីចំណាយទ្រព្យសម្បត្តិធ្វើទានដល់សន្ធឹកសន្ធាប់អញ្ចឹងអាមាតរបស់ពរិជាមាន2នាក់ឈ្មោះជនហអាមាត1និងឈ្មោះកាលអាមាត1បាទជនហអាមាតហើយនិងកាលអាមាតនេះជាអ្នកបម្រើរបស់ពរិជាទេបាទអ្នកបម្រើពរិជាតាប៉ុន្តែមានមួយសบายចិត្តដែលពរិជាធ្វើមួយទៀតមិនសบายចិត្តដែលពរិជាធ្វើតែមានអញ្ចឹងឯងមនុស្សតា2នាក់សោះណាញោមញោមអីហេបើថាច្រើនអ្នកអីតា2នាក់ឯងមកទាស់គ្នាដែរតើមួយសบายចិត្តមួយមិនសบายចិត្តឯមួយសบายចិត្តនោះគេគិតថាមិនមានទ្រព្យសម្បត្តិស្ដុកស្ដម្ភមែនខ្ញុំមិនមានសម្បត្តិដោយពរិជាទេប៉ុន្តែខ្ញុំសាទររីករាយជាមួយនឹងការលះបង់ទ្រព្យសម្បត្តិរបស់ពរិជាឃើញទេខ្ញុំចឹងពរិជាលះបង់សម្បត្តិធ្វើទាននេះធ្ងន់ធ្ងរណាស់សម្បើមណាស់ហើយខ្ញុំអាចមានទ្រព្យសម្បត្តិធ្វើបានមានតែត្រេកអរសាទរអនុមោទនានៅបុណ្យដែលពរិជាបានធ្វើហើយដល់មួយទៀតមិនសบายចិត្តញោមមួយទៀតអត់សบายចិត្តអង្គុយតែស្ដាយអាទ្រព្យរបស់គេសោះណាញោមអង្គុយតែស្ដាយអោពរិជាអាយពរិជាសម្បត្តិដល់ទៅ14កោតបើឲ្យខ្ញុំចាយវាល្អជាងយកទៅធ្វើទានអត់ប្រយោជន៍ឃើញទេ
ស្ដាយនោះស្ដាយហួសដែលព្រះរាជាយកទ្រព្យសម្បត្តិហ្នឹងយកទៅធ្វើអញ្ចឹងស្ដាយហ៎ហើយឥឡូវយើងគិតមើលទ្រព្យសម្បត្តិរបស់គេសាតោក្តីមិនសាតោក្តីក៏យើងមិនបានដែរទ្រព្យហ្នឹងនោះមែនទេញោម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 អូអត់អីទេណោះសាតោក្តីមិនសាតោក្តីក៏អត់បានលុយបានមាសបានប្រាក់របស់ពរិជាដែរប៉ុន្តែរឿងអីទៅមកណោះអាគេធ្វើច្រើននោះទៅរឿងអីគេនេះញាតិញោមគេធ្វើរបស់គេសោះទ្រព្យរបស់គេសោះរឿងអីយើងឯនេះទៅសៅម៉ងទ្រព្យរបស់គេស្ដាយហ៎រីជាមគួរណាស់ឆោតលងងសោះទុកតែ14កោតហ្នឹងឲ្យឯង14កោតក៏បានដែរយកទ្រព្យសម្បត្តិទៅធ្វើអត់ប្រយោជន៍អស់លីងណែឃើញទេញោមហើយរបស់គេសោះនឹងសម័យព្រះព្រះអង្គគង់នៅសម័យនេះក៏មានយ៉ាងដែរញោមសម័យហ្នឹងក៏មានយ៉ាងដែរគេធ្វើទៅអងគេទៅអ្នកខ្លះគេធ្វើទៅអង្គុយស្ដាយគួរណាមកធ្វើអស់ច្រើនម្លឹងម្លឹងឯងបើសិនតែបានអាកតុយមិនតិចឧទាហរណ៍ណាឧទាហរណ៍ថាមួយលាន390,000ដុល្លារឧទាហរណ៍នេះស្មានឧទាហរណ៍ណាហើយអ្នកស្ដាយក៏ថាអញបើបានអា90,000កតុយហ្នឹងបែបល្អយកទៅចោលអស់ហើយលីងចំណាយអត់ប្រយោជន៍ធ្វើស្ពានធ្វើផ្លូវថ្នល់ធ្វើមន្ទីរពេទ្យអីចឹងទៅហើយបើសិនតែអញបានអាកតុយអា90,000ហ្នឹងក៏បានដែរអីចូលល្ងងឲ្យមនុស្សមានមកកកោបន្ទុកចាយយកធ្វើអត់ប្រយោជន៍ហ៎យល់នឹងមនុស្សយើងសតថ្ងៃប៉ិនមែននៅព្រែកតដួងទេព្រែកតដួងយើងអត់មានចឹងទេមែនទេយល់មកតាំងច្រមុះឥឡូវណាចឹងបានន័យថាសម័យនោះក៏មានសម័យឥឡូវក៏មានជនហអាណាតនិងកាលៈអាណាតអញ្ចឹងកាលៈនោះវត្តកើតទុកអាគេនោះឯងជនហនោះបែរទៅជាសបាយត្រេកអរមនុស្សយើងអញ្ចឹងដែរណាញោមបើយើងប្រកាន់ទៅតាមអាណាតដែលសបាយគេនោះមានរឿងអីត្រូវប្របាកវាបានបន់ផងក្រោយមកបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងរឿងហ្នឹងព្រះរាជានាំអាមាត្យហ្នឹងក្រោយពេលដែលដឹងហេតុការហ្នឹងទៅប្រងប្រដេញចេញទៅដែរញោមអាមួយអាមាត្យមួយដែលមិនសូវរីករាយជាមួយលោកធ្វើណោះតែប្រងដេញឲ្យទៅបាត់ទៅស្រាប់តែនាំទៅព្រះសម្មាសម្ពុទ្ធពោលរកហៀបរាប់រឿងហ្នឹងឯងញោមដល់ពលរៀបរាប់រឿងហ្នឹងទៅក៏ព្រះអង្គសម្ដែងសេចក្តីហ្នឹងអ្នកវេកតរិយាទេវលោកង្កជន្ទេពាលាហវេណបសង្សន្តិទានណាធិរោចតិណងអនុមោតមេណោតេនេវសោហន្តិសុខៃបរដ្ឋបុគ្គលដែលមានសេចក្តីកំណាញ់ស្វិតក៏កំណាញ់ស្វិតណារមែងមិនទៅកាន់ទេវលោកឡើយឃើញទេញាតិញោម
ជនពាលទាំងឡាយមិនសរសើរនឹងការឲ្យទានទេចំណែកអ្នកប្រាជ្ញតែងអនុមោទនានៅទានដែលគេធ្វើព្រោះហេតុនោះលោករមែងបានសេចក្តីសុខនាលោកខាងមុខមិនខានធម៌នេះបើសិនតែស្ដាប់ទៅមិនគិតអត់ព្រោះទេធម៌ហ្នឹងឯងបើអង្គុយតែស្ដាប់យកតែបន់អត់ព្រោះទេបើស្ដាប់ឲ្យពិចារណាបានព្រោះព្រោះអ្នកស្ដាប់ធម៌មានស្ដាប់យកតែបន់ទេញាតិញោមជឿហ៎តាមមកទៅណាស្ដាប់ធម៌យកបន់ណែស្ដាប់យកបន់ហ្នឹងអត់បានបញ្ញាទេញោមបន់ឲ្យអេវ៉ាំងណាល់បានបន់ហ្មងមែនទេញោមតែបើស្ដាប់យកបញ្ញាវាចប់តែពេលហ្នឹងបានដល់បញ្ញាផងបានបន់ផងឥឡូវញោមស្ដាប់ថាអ្នកកំណាញ់ស្វិតអ្នកកំណាញ់ស្វិតអត់បានទៅកាន់ទេវលោកទេអ្នកកំណាញ់ស្វិតណាញាតិញោមញោមស្គាល់កំណាញ់ហ៎ស្គាល់កំណាញ់ហ៎ស្គាល់ចុះកំណាញ់អាម៉េចទៅស្វិតទេបើដល់កំណាញ់អត់សូវអីទេបើកូនកូនឬស្វិតទៀតណាបើកំណាញ់ល្មមល្មមមិនសូវអីទេប៉ិនកូនកូនអាកំណាញ់ឯស្វិតណាអ្នកកំណាញ់ស្វិតមិនទៅកាន់ទេវលោកទេចឹងញោមពាក្យថាកំណាញ់ហ្នឹងគឺមិនហ៊ានលះបង់មិនហ៊ានបរិច្ចាគតើមិនលះបង់មិនបរិច្ចាគអាហ្នឹងគេហៅកំណាញ់ស្វិតកំណាញ់គេផងកំណាញ់រហូតដល់មាត់ឯងទៀតខ្វះអីមកកកោអ្នកកំណាញ់ណែនេះញោមដល់ខ្លះចិត្តល្អដោយមុខហើយកំណាញ់ដោយមុខអាចត្រូវល្អល្អអូយល្អចាយអត់គិតទេអាចត្រូវតែស្វិតហ្នឹងតែ2000តហើយបៃពុះមាត់យើងមិនបានល្អល្អអស់ហើយរាប់មើលអត់ទៅខ្វល់រឿងស្ដាយហើយបើថារឿងត្រូវស្ដាយវិញតាម1000ទៅទិញរបស់គេនៅផ្សារតាម1000អត់ត្រូវគ្នាសុខចិត្តដើរចេញខ្ញុំនេះមិនធម្មតាប៉ិនមែនប្រែកតែដួងទេមែនទេខ្ញុំដល់ហើយបើថាត្រូវចិត្តទលីហ្មងអត់មានគិតអីទាំងអស់ទៅស៊ីដល់ហាផឹកដល់ទៅឯងដល់ចេញអេញោមតើធ្វើដល់តើឯងអ្នកចេញទាំងអស់តែដល់ពេលវាស្វិតមែនទេតែ1000រៀលມັນតែខ្ចីត្រូវគ្នាហើយខ្មែរយើងលេងចរិតអញ្ចេះតហើយផងតែយកដែរប៉ាន់ត្រូវដើរសិនចេញចរិតស្រីនឹងសិនដើរទៅសិនហើយអ្នកលក់នឹងយ៉ាងដែរបើសិនជាគេមិនដើរចេញមិនព្រមចុះទេតោះតែគេដើរចេញអើយកទៅចឹងប៉ុណ្ណឹងក៏បានដែរចុះយកឲ្យដើរមែនទេហីចាំមិនអូនទៅអីនិយាយឲ្យត្រូវគ្នានឹងស្អិនទៅធ្លាប់ហើយឥឡូវធ្លាប់តែចឹងឯងមែនទេញោមតែម្ដុំនេះបែរមិនអីទេអ្នកលក់ម្ដុំនេះហើយអ្នកទិញមែនទេញោមណាអូម្ដុំថ្មចឹងឯងតចុះតឡើងខ្វះគ្នា1000នោះទៅដើរទៅរត់តូបនោះបន្តិចតើដើររៀបចូលតូបនោះគេចេញបន្តិចអ្នកលក់នេះហៅអើបងមកយកឲ្យចាស់ប៉ណ្ណឹងឲ្យចាស់យកដើមមែនទេគ្មានបានចំណេញបន្តិចទេហើយយើងអ្នកលក់អ្នកតិចនេះចឹងដែរតគេនេះថាប្រងតែយកឲ្យតម្លៃប៉ណ្ណឹងនោះប៉ណ្ណដើរចេញសិនធ្វើរឿងចរិតលោយតិចសិនខ្វះកន្លែងតិញទៀតទេប៉ណ្ណបើគេអឹសម៉ាត់យកឡើយ
ចឹងទម្លាប់នឹងវាជាទម្លាប់ដុសស្លែមែនទេញោមណោះណាញោមណោះណាញោមណោះហើយបើទៅស្រុកគេគេវាអត់ត្រូវមកអង្គុយតចឹងទេព្រោះវាមានអាតម្លៃនៅនឹងស្រាប់ហើយយកយកអត់ទៅគេនៅដើរតែមើលគេដើរតែញឹមទៅមកទៅមកយើងតិចតិចអត់ទៅបើថាបើយើងតិចមើលឃើញតម្លៃហ្នឹងតិចអាហ្នឹងយកអាហ្នឹងទៅប៉ុន្តែយើងវាទម្លាប់តរហូតតឲ្យតដល់ខ្សោយអស់លីដល់ទៅតឹងតែ2000តែ1000ខ្មែរក៏តឹងហើយដល់ទៅធូបផឹកឯងទាំងកេះអត់មានភ័យមែនទេញោមណោះតើផឹកអអញចេញឲ្យទាំងអស់ហីញោមដល់ទៅតឹងធ្វើអ្វីក៏តឹងដល់ទៅធូអ្វីក៏តែធូហ្នឹងវាមានកំណាញ់តាមមុខតាមបែបតាមកលក្ខហើយមនុស្សយើងច្រើនអញ្ចឹងហើយឥឡូវនេះដោយសទ្ធិហ្នឹងអញ្ចឹងដោយព្រះមហាក្សត្រមិញនេះធ្វើតែរឿងលោកតាហើយយើងមកកំណាញ់អីអាម៉ាតមិញហ្នឹងមកកំណាញ់រឿងអីវលុយទ្រព្យសម្បត្តិរបស់របររបស់ពរិជារបស់ពនាងមាលិកាឯតាមែនទេញោមញោមហើយរឿងអីយើងត្រូវតែស្ដាយរបស់គេសោះហ្នឹងមែនរបស់យើងឯណាឥឡូវដូចថ្ងៃហ្នឹងអញ្ចឹងប៉ុននេះប៉ុនរបស់តាអានកូនចៅតាអានកូនក្មួយតាអានក៏ធ្វើអស់ប្រមាណក៏ដោយអស់អីក៏ដោយខ្វះអីក៏ដោយយើងគេមិនមែនហៅយើងមកជួយចេញលុយណាមកតែញោមឲ្យអនុមោទនាប៉ុននោះបានបាត់ហ្នឹងមែនទេញោមណោះណាញោមណោះដូចអាត្មាអញ្ចឹងអាត្មាមកនេះមិនមែនមកជួយចេញថ្លៃបបអីណាគេមិនមកទេតាហើយបើគេមកទេបានរៀបចំរោងមានញោមញោមមានយាយតាមកអញ្ចឹងអាញឹមតាទេទៅបានតាមិនទៅភ័យអីច្រើនមែនទេញោមណោះដូចញោមញោមអញ្ចឹងគេអញ្ជើញញោមមកស្ដាប់ធម៌គេមិនអញ្ជើញញោមមកឲ្យជួយចេញបបឲ្យរោងឯណាអញ្ចឹងឲ្យញឹមតារឿងដែលស្ដាប់ធម៌ឲ្យយកបន់នោះចប់បាត់តាមែនទេញោមណោះហ្នឹងគេថាត្រេកអសាតនៅបន់ដែលគេបានធ្វើហើយដោយអាមាត្យពីរអ្នកមិនអញ្ចឹងដែលព្រះសម្មាសម្ពុទ្ធសម្ដែងថាកំណាញ់ស្វិតមិនទៅកាន់ទេវលោកឡើយឃើញទេញោមចំណែកបុគ្គលដែលមានប្រាជ្ញាតែងតែអនុមោទនានៅបុណ្យដែលអ្នកដតីគេធ្វើមនុស្សយើងបើបានចេះសាទរអំពើល្អដែលគេធ្វើទាំងអស់គ្នាល្អញោមញោមអើយញោមជឿថាល្អដែរក៏ល្អតាប៉ុន្តែមនុស្សយើងវាច្រើនតែអាគេធ្វើល្អវាមិនសូវសាទរអាធ្វើល្អដែលសាទរនោះស្រួលហ่ะដូចឃើញអ្នកបួសយើងបានបួសឧទាហរណ៍ណាយាយៗស្រីស្រីចង់បួសដែរបើបួសវិញមិនទៅរួចដូចគេប្រផតែណាឃើញអញ្ចឹងសាទរសុំអនុមោទនាបុណ្យដែលព្រះអង្គប្រគុណម្ចាស់បានបួសសុំអំណាចនៃបុណ្យដែលលោកម្ចាស់មានហើយខ្ញុំសុំអនុមោទនាបុណ្យអំពីលោកម្ចាស់ផងតែប៉ុណ្្នឹងវាបានតាមែនទេញោមណោះញោមអញមិនដឹងអត់អីហ៎ក្រណសាតោប៉ុណ្្នឹងហ៎ញោមអត់ប្របាកទេទៅដល់វត្តឃើញពហិស្អាតក្បាច់ល្អហើយគេដាក់ថាកសាងអស់ប្រមាណ10,000 ដុល្លារចឹងចោះ
អត់លុយគេទេបើតោះឯលហ្នឹងឯងសំណោះអោខ្ញុំម៉ាយគ្មានលុយធ្វើប្អួយតឯងទ្វាតឯងអីទេហើយក្បឿងក៏មិនបានចូលទេប៉ុន្តែសុំអនុមោទនានេះឈ្មោះយាយកយាយខនេះបានចូលពហិមម្លឹងម្លឹងសុំអនុមោទនាបុណ្យរបស់គាត់សេចក្តីល្អរបស់គាត់សប្បាយចិត្តណាស់ដែលឃើញការលះបង់របស់គាត់តែប៉ុណ្ណឹងក៏បានបុណ្យស្រួលហើយខ្ញុំឃើញនេះអត់ពិបាកទេណាខ្ញុំអើយឃើញស្រួលហើយឃើញអត់អស់លុយមរៀលហើយអត់អស់លុយមរៀលណាស្រួលណាស់ខ្ញុំទៅដល់លើសាលាឆាន់មើលចុះមើលឡើងឃើញព្រះព្រះអង្គធំមកឈ្មោះយាយកអ្នកជាវហើយសួរគេតម្លៃប្រមាណដល់2000ឬ3000ដុល្លារ5000ដុល្លារខ្ញុំក៏គិតខ្ញុំក៏មានលុយក៏ធ្វើដែរបានតែបើអត់ទៅហើយសុបាយចិត្តមួយយាយកហ្នឹងយាយកគិតទៅជ្រះថ្លាណាស់ខ្ញុំសាទរអនុមោទនានៅអំពើល្អដែលយាយកបានធ្វើតែប៉ុណ្ណឹងក៏បន់ញាតិញោមញាតិញោមឃើញទេឃើញប៉ុណ្ណឹងបន់ទេអត់ពិបាកទេណាស់ញោមទៅប៉ែនឃើញគេចោះទៅជួយព្យាបាលជំងឺអ្នកជំងឺជួយអ្នកក្រឧបត្ថម្ភអ្នកក្រមនុស្សធម៌ហើយយើងឃើញយើងអត់មានអីឲ្យគេទេប៉ុន្តែយើងសាទរសប្បាយចិត្តដែលគេបានធ្វើសពសពកាលសូមអំណាចបុណ្យនឹងបានដល់ខ្ញុំផងតែប៉ុណ្ណឹងក៏បុណ្យស្រួលទេខ្ញុំមានអីពិបាកមែនទេខ្ញុំណោះកុំឲ្យតែយើងហ្នឹងឯងវត្តើឈឺឆ្អាលអង្គេមានលុយមិនចេះចាយយកមកធ្វើចោលឲ្យព្រៀបនៅឃើញទេខ្ញុំមានលុយមិនចេះចាយយកមកធ្វើចោលអត់ប្រយោជន៍ឲ្យទៀន10000 20000ឬ1000 2000រៀលឲ្យគេឲ្យទៅបាត់ទៅហើយអាឯងអត់ឲ្យទៅត្រឹសឲ្យឯងអាគាត់ហ្នឹងផឹករាល់ថ្ងៃយកទៅសុំសុំមិនដែលយកទៅធ្វើអីណាសុំតែផឹករហូតណាមួយហ្នឹងគេនោះអ្នកឲ្យអាឯងអានេះមិនបានឲ្យផងទៅតូមមនុស្សហើយរឿងគេផឹកក៏ផឹកទៅរឿងគេតាមែនទេញោមណងៃដែលថាមនុស្សដែលអត់បញ្ញាតែងតែឃើញការឲ្យទានរបស់គេគឺជាការស្ដាយរបស់ខ្លួនយើងមនុស្សដែលមានប្រាជ្ញារមែងសាទរនៅអំពើល្អដែលយើងបានធ្វើឥឡូវដូចអំពើល្អច្រើនណាស់សពថ្ងៃហ្នឹងឯងញោមច្រើនណាស់ល្អក៏ច្រើនអំពើអាក្រក់ក៏ច្រើនសบายចិត្តក៏ច្រើនតោមមនុស្សក៏ច្រើនសៅមងក៏ច្រើនកាក់ខាយក៏ច្រើនតែសំខាន់នៅលើបញ្ញាដែលយើងត្រូវយល់ថាតើខ្ញុំត្រេកអរជាមួយគេហ្នឹងបានអីខ្លះសម្រាប់ខ្ញុំដោយជន់ហាអាមាតហើយនឹងកាលអាមាតអញ្ចឹងបានអីខ្លះសម្រាប់គាត់អាមាតដែលសរសើរព្រះជានោះដែលសាទរនោះក្រោយមកបានទៅជាព្រះជាពេញចិត្តសាទរឲ្យនៅបំស័កទៀតញោមអាមាតដែលប្រអប់ព្រះជាដែលស្ដាយទ្រពព្រះជានោះក្រោយមកនារទេសចេញទៅលែងឲ្យនៅវាំងទៅយើងមើលបានអីគេទ្រពគេសោះហ្នឹងមែនទេញោមទ្រពគេសោះចឹងបានន័យថាក្នុងនាមយើងអ្នកធ្វើទានក្នុងនាមយើងអ្នកកាន់ពុទ្ធសាសនា
ទាំងញោមប្រុសញោមស្រីញោមចាស់ញោមក្មេងអីទាំងអស់ធ្វើបានប្រមាណធ្វើប៉ុណ្ណឹងចោះមែនទេញោមញោមមែនអត់ធ្វើបានប្រមាណធ្វើប៉ុណ្ណឹងចោះតែបើអត់មានអីធ្វើទេក៏កុំទៅតោមនោះជាមួយគេសប្បាយចិត្តចោះថាខ្ញុំមានតែប៉ុណ្ណឹងហើយកុំទៀមទៀតទេធ្វើបុណ្យតើតែអស់ប្រាក់ម៉ឺនបានបានបុណ្យអត់ទេខុសហើយញោមមិនចាំបាច់អស់លុយដោយអាត្មាថាគាត់ថាស្ត្រេកអរនៅអំពើល្អដែលគេធ្វើប៉ុណ្ណឹងក៏តែបានដែរមិនចាំបាច់អីទៅទៀមទាយកប្រាក់នេះប្រាក់នោះយកតម្លៃប៉ុណ្ណេះប៉ុណ្ណោះឈ្មោះថាខ្ញុំបានបុណ្យច្រើនណាស់អត់ទេជារឿងអ្នកដែលយល់តគ្នាទេញោមមូលហេតុដែលនាំឲ្យកើតនៅសេចក្តីសុខញាតិញោមមានសិលធម៌គុណធម៌ខ្លួនឯងនៅរហូតតាំងនៅដល់ចាស់ជរាអត់មានអីសោះប៉ុន្តែសម្បូរដោយគុណធម៌ក្នុងខ្លួនណែញោមហើយដល់អញ្ចឹងទៅចិត្តនឹងទលាយអត់ទៅក្រោតក្រៀតអត់ទៅតោមណោះពួកខ្ញុំវាមានតែប៉ុណ្្នឹងហើយគុណធម៌របស់ខ្ញុំតាំងនៅក្នុងចិត្តរហូតណាថាអីថាទៅណាពេបជ្រៃណាសើចយំរឿងខ្ញុំមិនសើចយំទៅខ្ញុំមានតែប៉ុណ្្នឹងហើយណាឯងសើចយំខ្ញុំក៏ទៅមិនទៅតោមមិនណោះហើយណាឯងសរសើរខ្ញុំក៏មិនទៅសោមមិនណោះអីខ្លាំងពេកធ្វើម៉េចបើខ្ញុំមានតែប៉ុណ្្នឹងហើយគុណធម៌តាំងនៅរហូតដល់ចាស់ជរាសុខណាញោមសុខអត់អ្វីសោះក៏សុខដែរឲ្យតែនៅគុណធម៌នៅក្នុងខ្លួនញោមគុណធម៌សីលធម៌និងតម្លៃល្អសម្រាប់ជីវិតខ្លួនឯងនេះទៅណាគេអាណិតគេស្រឡាញ់ទៅណាគេគប់រោគរាប់អានទៅណាមកណាគេបាត់មុខម្បានតើតែគាត់នឹងមកដែរហើយបើគាត់អត់លុយមកខ្ញុំនឹងជួយចែងឲ្យគាត់ទៀតព្រោះអីខ្ញុំបាត់មុខគាត់មិនបានព្រោះគាត់នោះវាល្អពេកនេះវាមានអញ្ចឹងហ៎សេចក្តីសុខនោះវាមានរហូតដល់ចាស់ជរាសុខខាងយាវៈជរាសៃឡាំងឃើញទេខ្ញុំមានសិលតាំងនៅល្អរហូតសេចក្តីសុខនោះឲ្យដល់ចាស់ជរាឃើញទេញាតិខ្ញុំមួយទៀតជ្រះថ្លាដោយអំពើល្អទាំងផ្លូវកាយនិងផ្លូវចិត្តជ្រះថ្លាខ្លួនឯងទាំងអំពើល្អដែលធ្វើទាំងផ្លូវកាយទាំងផ្លូវវាចាហើយទាំងផ្លូវចិត្តនឹកកាលណាអរកាលនោះញាតិអង្គញាតិអង្គធ្លាប់ហ៎ធ្លាប់ផ្លូវកាយធ្លាប់ធ្វើល្អដាក់អ្នកនេះអ្នកនោះនឹកឃើញអាការដែលផ្លូវកាយដែលធ្លាប់ធ្វើហ្នឹងនឹកកាលណាជ្រះថ្លាកាលនោះហើយសប្បាយចិត្តកាលនោះព្រោះអីខ្ញុំអត់មានសម្បត្តិគេទេប៉ុន្តែខ្ញុំប្រើកាយរបស់ខ្ញុំហ្នឹងឯងទៅជួយអ្នកនោះដោយរឿងកុសលនេះមួយនឹកកាលណាសប្បាយចិត្តកាលនោះសេចក្តីសុខកើតមានក្នុងគណៈដែលនឹកឃើញអាពេលដែលជ្រះថ្លាហើយជឿជាក់ខ្លួនឯងហើយសប្បាយចិត្តសម្ដីនិយាយធ្លាប់និយាយដាក់គេស្ដាប់ធ្លាប់និយាយដាក់គេធ្វើតាមឲ្យគេជោគជ័យនឹកកាលណាសប្បាយចិត្តកាលនោះឃើញទេញោមនឹកកាលណាសប្បាយចិត្តកាលនោះជាមូលហេតុធ្វើឲ្យសេចក្តីសុខខ្លួនឯងវាមានហើយចាំបើកាយសម្បូរតែអាក្រក់រហូតសម្បូរតែកាប់សម្លាប់
សម្បូរតែលួចឆក់ប្លន់មាត់សម្បូរតែជេរបតិចមាត់សម្បូរតែមើងងាយមើលថោកជេរម៉េះតេះឌៀលចិត្តគិតតែពីរឿងអាក្រក់តើគណៈណាដែលនឹកឃើញឲ្យសុបាយចិត្តនោះអត់មានទេមែនទេញោមនឹកឃើញមាត់រឿងជេរយីប៉ែកនោះកាល20ឆ្នាំមុននឹកឃើញកាលនោះក្តៅចិត្តដល់ឥឡូវនោះគួរណាជេរចាញ់យីប៉ែកនោះសោះឯងញោមតើកន្លែងណាដែលឲ្យសេចក្តីសុខផ្លូវចិត្តនឹងមាននោះញាតិញោមនឹកឃើញអាការធ្លាប់ធ្វើចោលគាត់ធ្វើចោលលួចបេះលហុងគេកាលពី10ឆ្នាំមុននឹកឃើញអាលួចរបស់គេហ្នឹងនឹកឃើញមកដល់ឥឡូវដូចខ្មាស់ខ្លួនឯងណាមិនគួរណាទៅលួចចឹងសោះដោយកាអាត្មានៅតូចចាប់កន្ទុំរួយក្តិចកូតនៅខ្មៅកថាឲ្យប្រហោះនឹកកាលណាវហោះចិត្តទៅធ្វើទៅសាត់ម្លឹងអីចឹងមកគេវះចកេះអស់អលីងទៅសំមុខអើអាហ្នឹងអាកាយវិចាខ្លួនឯងដែលធ្វើអាក្រក់ហើយនឹកកាលណាចិត្តហ្នឹងវាសៅមកកាលនោះណែនេះញោមចឹងបានក្នុងគណៈណាក៏ដោយមនុស្សយើងនឹកល្អឲ្យច្រើនជាអាក្រក់ចិត្តហ្នឹងរៀងសុបាយជាងធម្មតាហើយបើនឹកអាក្រក់ឲ្យច្រើនជាងល្អមុខម្នាក់ហ្នឹងក៏អត់សូវល្អដែរចាំមើលញោមចាំមើលមនុស្សហ្នឹងហើយចាំសង្កេតមើលពីឥឡូវទៅបើអ្នកហ្នឹងអាក្រក់ច្រើនពីដើមមកណាអំពើអាក្រក់ណាមើលមុខគាត់ទោះខំឲ្យញឹមមិនក៏ញឹមអត់ស្រស់ដែរញោមចំណាំមើលហើយបើដូចជួនកាកដាទោះបែញឹមមិនក៏នៅស្រស់ដែរអួតមួយចោះឲ្យតែកាន់មីក្រូដល់ឲ្យញឹមហ្មងវាផ្អែមីក្រូហ្នឹងហ្មងហើយបើសិនតែអ្នកអំពើអាក្រក់ច្រើនទោះបីញឹមទោះបីធ្វើទោះបីកលតិសាសនានៅតែបញ្ជាក់មកថាអញអត់អស់ចិត្តក្តៅចិត្តខឹងសម្បាថ្ងៃខ្លះសម្រាប់នៅលើក្រែននឹកអតីតកាលរឿងអាក្រក់ហ្នឹងដូចបេះដូងបុកអញដូចចង់អាយះដល់ត្រូងហ្នឹងហើយសួររឿងវិញកាតាំង20ឆ្នាំមុននោះតាំងតានឹងទៅរស់ស្រីថ្មីនោះណាឥឡូវគេងាប់បាត់ហើយណាអានោះទីហោណាញោមបាទចិត្តនោះវាអញ្ចឹងហ៎មាត់សំដីនេះដែលធ្លាប់និយាយចឹងដែរកាលដែលមិនទាន់ស្គាល់វត្តវាមិនទាន់ស្គាល់បរិតនៈត្រៃទេប្រភ្លេចប្រភ្លោច្រើនណាស់មាត់នេះញោមមកព្រឹករហូតដល់ងាកមិនដឹងថាមាត់នេះវាលពឹសអីខ្លះទេមាត់យើងនេះណាញោមណោះណាញោមណោះហើយអណ្ដាតដែលអត់មានឆ្អឹងនេះណាខូចណាស់ញោមខូចណាស់ក្រឡោះគ្មានចេះគិតឡើយជួបអាក្រក់ក្រឡោះអាក្រក់ជួបល្អក្រឡោះល្អជួបកន្លែងណាមិនស្រួលក្រឡោះអាជេជេហ្នឹងហ្មងអញ្ចឹងអណ្ដាតនេះខូចណាស់ចឹងហើយបានត្រូវជ្រះថ្លាជឿជាក់អំពើល្អដែលធ្វើឲ្យនឹកកាលណាសบายចិត្តកាលនោះមែនមែនញោមចឹងបានចិត្តស្លាប់ណានៅស្រុកខ្មែរយើងចិត្តស្លាប់គេច្រើនមុនលោកមកឲ្យសូត្រធម៌ឲ្យស្ដាប់នៅស្រុកញោមចឹងណាពេលដែលថាឈឺធ្ងន់គេហៅសូត្រកាវដាសូត្រហ្នឹងដែលហ្នឹងហើយឲ្យតែឈឺធ្ងន់ចាប់ដើមនៃមុនលោកអញ្ជើញនិយាយតាមមកសូត្រធម៌ឲ្យស្ដាប់សូត្រដល់សូត្រដើម្បីអីហ្នឹងសូត្រដើម្បីឲ្យអ្នកឈឺហ្នឹងថយមកគិតក្នុងបុណ្យហ្នឹងវិញក្រែងលោបដាច់ខ្យល់ទៅកន្លែងបន់ហើយបើសិនអត់បានសោតទេក្រែងលោអាចិត្តនឹងវានឹកឃើញអញ្ចឹង
20ឆ្នាំមុន10ឆ្នាំមុន5 10ឆ្នាំមុនវាទៅខឹងតែម្នាក់ឯងនៅលើគ្រាហ្នឹងណាញោមនឹកឃើញចោលមកខឹងត្រែងលោកដាច់ខ្យល់ឲ្យចោលមកខឹងហ្នឹងគិតមិនហ្នឹងទៅបាត់ទៅហើយណាញោមណោណាញោមណោចឹងបានត្រូវសោតយកមុនលោកមកសោតសោតចឹងទៅអាចារ្យយាយណាមានសម្លេងល្អសោតបើមិនចឹងសោតតំណាលកាលអង្គព្រះទ្រង់ញៀនញៀនចូលនិព្វានមានកម្រិតអីចឹងទៅក្រោមដើមរាំងភ្នំព្រៃជុំចិត្តអីចឹងមកឬក៏អនិច្ចាសង្ខារូបយើងអើយអីចេះសោតមកដើម្បីឲ្យអ្នកឈឺនឹងគាត់កិតអើវាអញ្ចឹងរូបនឹងវាអញ្ចឹងឲ្យចិត្តនឹងវាធូរខ្លះហើយបើមិនចឹងទេមនុស្សទៀតស្លាប់ដោយចាក់កសែតចឹងញោមសាមកវិញអញ្ចឹងណាដូចសាកសែតមកវិញចាក់សាថ្មីអញ្ចឹងចាក់ទៅចាប់ដើមហ่ะពេលខ្លះទៅសើចពេលខ្លះទៅយំពេលខ្លះទៅវាប្រមើចេះទៅបេះអានេះបេះអានោះពេលខ្លះទៅឈឺហើយដល់តែពេលចាក់ចាក់ចាក់ទៅវាចំមកកន្លែងអាលកមន់ដាច់ខ្យល់ភឹងអាហ្នឹងហ่ะភឹងប្រោកប្រែទៅណោះហើយនេះញោមញោមចឹងបានគេត្រូវឲ្យជឿជាក់ជ្រះថ្លាហើយរលឹកនៅអំពើល្អដែលខ្លួនបានធ្វើសេចក្តីសុខផ្លូវចិត្តមានជានិច្ចចានេះញាតិញោមទី3បញ្ញាបញ្ញាពិចារណាជួបទុក្ខទាំងពួងអាចដោះស្រាយបានសេចក្តីសុខផ្លូវចិត្តទៀតជួបទុក្ខទាំងពួងដោះស្រាយបានមនុស្សយើងខ្លាចតែជួបទុក្ខហើយដោះស្រាយអត់បានតែញោមតែបើបញ្ញាមានជួបទុក្ខដោះស្រាយបានមិនតែពឹងតែនេះណ៎នោះទេជួបឧបសគ្គដោះស្រាយបានតែបើអត់បញ្ញាទេមនុស្សល្ងងទេមានឧបសគ្គពឹងគេហ្មងហើយបើទម្លាប់ពឹងគេនេះពឹងហើយដល់ងាប់ញ៉ែនោមញ៉ែនោមទម្លាប់ពឹងគេនេះពឹងដល់ងាប់អារឿងដែលមិនត្រូវពឹងក៏ត្រូវពឹងអារឿងដែលត្រូវពឹងក៏ត្រូវពឹងអាមិនត្រូវពឹងក៏ត្រូវតែពឹងទម្លាប់ទៅហើយគេហៅថាយើងវាអត់សូវមានគំនិតបញ្ញារឿងត្រូវលក្ខការទៅប្រាប់គេទាំងអស់ដើម្បីឲ្យជួយពឹងរឿងមិនសូវត្រូវសោះឲ្យប្រាប់គេឲ្យជួយពឹងអញ្ចឹងបញ្ញាដែលមានខ្លួនឯងដោះស្រាយឧបសគ្គចាត់ចែងដោយល្អសម្រាប់ខ្លួនឯងសេចក្តីសុខមានក្នុងផ្លូវចិត្តជានិច្ចអាហ្នឹងសុខផ្លូវចិត្តណាញោមញោមញ៉ែនោមអាហ្នឹងសុខផ្លូវចិត្តណាបញ្ញាហ្នឹងសុខផ្លូវចិត្តណាមនុស្សខ្លះវាទាល់តែឲ្យគេទៅប្រាប់ទៀតយាយាអ្នកអានឹងវារឿងអញ្ចេះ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 ត្រូវគិតអញ្ចេះទៅទៅធ្វើអញ្ចេះវិញហើយគិតអញ្ចេះអញ្ចេះដាក់អញ្ចេះអញ្ចេះធ្វើអញ្ចេះអញ្ចេះបានមិនត្រូវណាទាល់តែគេមកប្រាប់បើដឹងអឺមែនវៃតែខ្លួនយើងវាអត់ចេះទេទាល់គេប្រាប់រហូតអញ្ចឹងបានបុរាណលោកថាឥន្ទ្រីឆ្វេងស្ដាំកុំចាំគេប្រាប់រៀនស្ដីរៀនស្ដាប់រៀនមើលឲ្យស្ដែងកើតមកជាមនុស្សទាំងស្រីទាំងប្រុសមិនដែលចេះឯងអញ្ចឹងណាឥន្ទ្រីឆ្វេងស្ដាំកុំចាំគេប្រាប់ពេករៀនស្ដីហើយរៀនស្ដាប់រៀនមើលឲ្យស្ដែងស្ដីរៀនតាមមាត់ស្ដាប់រៀនតាមវិជ្ជាមើលឲ្យស្ដែងរៀនតាមភ្នែកមែនទេយល់ទេអញ្ចឹងមើលឲ្យស្ដែងស្ដាប់ឲ្យជាក់ហើយស្ដីហ្នឹងឲ្យវាព្រោះស្ដាប់អាហ្នឹងគេហៅបញ្ញាដោះស្រាយឧបសគ្គទាំងឡាយទាំងពួងសេចក្តីសុខកើតមានក្នុងផ្លូវចិត្តមែនទេញាតិញោមហើយបើមិនអញ្ចឹងទេអត់ទេចិត្តហ្នឹងនោះអឺអត់ទេមិនសុខទេហើយមិននាំមកនៅមង្គលទេ
ចំណុចទី4មិនធ្វើអាក្រក់នាំសេចក្តីទុក្ខអំពើដល់ខ្លួននិងអ្នកដទៃញាណិយមអើយញាណិយមទី4ណាណាតែចាប់ទី4ហ្នឹងសួរចាប់ទី4ហ្នឹងសួរទី1អ្វីទី4មិនធ្វើអំពើអាក្រក់ដែលនាំឲ្យប៉ះពាល់ដល់ខ្លួននិងអ្នកដទៃកាលណាធ្វើអំពើអាក្រក់ប៉ះពាល់ខ្លួននិងអ្នកដទៃចិត្តយើងអត់ស្ងប់ទេមែនទេញាណិយមដូចពេលខ្លះដើម្បីតែប្រយោជន៍ខ្លួនឯងណោអ្នកដតីវាវិន័យឈឺចាប់ដោយសារយើងយើងយកមកសម្រានហើយយើងគិតមកមិនគួរណាសោះអញសឹកតែម្នាក់អញហើយអ្នកនោះលេងបេតនី4 5នាក់សឹកតែម្នាក់ឯងហើយអ្នកនោះឈឺផ្សាមកកកោបមិនគួរណាសោះសេចក្តីហ្នឹងធ្វើឲ្យចិត្តនឹងក្តៅដែរតូចចិត្តដែរមានវិបដិសេរីផ្លូវចិត្តដែរហើយនេះញ៉ែនយឬដើម្បីតែសេចក្តីអាក្រក់សម្រាប់ខ្លួនឯងមិនគិតពីអ្នកដទៃក៏អត់ត្រូវដែរឲ្យគេល្អចោះសុខចិត្តខ្ញុំមកក្រក់អត់ទេពាក្យហ្នឹងអត់ព្រោះស្ដាប់ទេមែនទេញាតិញោមណាអាណាល្អល្អចោះទៅខ្ញុំអាក្រក់តែឯងកុំកុំប្រើពាក្យអញ្ចឹងនោះជួយខ្លួនឯងឲ្យបានទើបជួយគេជាក្រោយជួយខ្លួនឯងមិនបានផងទៅជួយគេអ្មិចមិនថាអញ្ចឹងឯងញាតិញោមចឹងអំពើអាក្រក់ដែលខ្លួនឯងធ្វើហ្នឹងនាំសេចក្តីទុក្ខមកខ្លួនហ្នឹងហើយបើខ្លួនឯងនៅទុក្ខហើយតើទៅនាំប្រាប់គេថាម៉េចឲ្យសុខអ្ហ្មេចយ៉ាងណាមិញចំណុចទី4នេះណាមិនធ្វើអាក្រក់នាំសុខដល់ខ្លួននិងអ្នកដទៃដោយអ្នកដទៃក្តីខ្លួនឯងក្តីមិនគួរណាគាត់បីនាំសេចក្តីសុខដែលកើតអំពីអំពើអាក្រក់ហ្នឹងទេហើយច្រើនណាអ្នកធ្វើអំពើអាក្រក់ចង់បានសុខហ្នឹងច្រើនណាជីជាន់គ្នាកັບគេងគ្នាបោកគ្នាដើម្បីសេចក្តីសុខខ្លួននឹងក្រុមញាតិឃើញទេញាតិញោមបន្លំគេហើយឥឡូវនេះសបោរឿងបន្លំរឿងបោកសបោរមែនតែនធូតផងកុហកផងខ្សែលើខ្សែក្រោមកັບគេងលឹបលៀមលាក់លួចធ្វើម៉េចឲ្យតែគ្រួសារខ្ញុំឲ្យខ្ញុំបានសុខណាងាប់ណាក៏ងាប់ទៅនេះអញ្ចឹងឯងហើយព្រមពិភពលោកហ្នឹងរស់ម្នាក់ឯងហ្នឹងវាស្រួលដែរទេរស់តែមកគ្រួសារឯងហ្នឹងវាស្រួលដែរទេសេចក្តីសុខហ្នឹងអត់ទេវាតើតែរស់ទាំងអស់គ្នាណាញោមហើយតើមើលដែរបើខ្ញុំសុខគេក៏សុខហើយបើគេសុខខ្ញុំក៏សុខហើយចាំបើខ្ញុំសុខគេកើតទុក្ខយកមកធ្វើអីហើយបើគេកើតគេសុខឲ្យខ្ញុំកើតទុក្ខយកមកធ្វើអីមែនទេញាតិញោមចឹងវាតើសុខដើរទន្ទឹមគ្នាចឹងបានសេចក្តីសុខផ្លូវចិត្តហ្នឹងវាកើតណាញោមណានាងមាលិកានិងនាងមាលិកានឹងបបាទប្រសេនអតិកោសលអញ្ចឹងណាញោមគាត់ធ្វើទៀន14កោតនេះគាត់មិនមែនឲ្យអ្នកណាមកក្រៅកហើយជាមួយគាត់ទេគាត់ចង់ឲ្យអាមាចង់ឲ្យមុខមន្ត្រីនិមឺននាងពិលុំពលៀងអ្នកម្រើអីក្នុងវាំងទាំងអស់សាតអនុមោទនីបុត្ររបស់គាត់តើគាត់មិនឲ្យអ្នកណាទៅកើតទុក្ខរឿងទ្រព្យសម្បត្តិនៅឯណាអត់ទេប៉ុន្តែណាស់ទៅកាលាអាមាតើអើណាស់តែគាត់នឹងតាកាលពីហ្នឹងគាត់ចង់ឲ្យទាំងអស់គ្នាហ្នឹងសស្រាក់សស្រាំដើម្បីធ្វើអសតិសទានជាមួយគាត់ព្រោះក្នុងពុទ្ធសាសនាមានតែម្ដងហ្នឹងទេក្នុងការធ្វើទានពុទ្ធមុនក៏មានចឹងដែរមានតែមួយលើកហ្នឹងទេអញ្ចឹងគាត់ចំណាយទ្រព្យដើម្បីឲ្យធ្វើទានដើម្បីឲ្យសាទរអំពើល្អ
ចេះរឿងអីទ្រព្យសម្បត្តិរបស់គាត់អ្នកឯងมันបានទាំងសាតនឯងបែកទៅជាស្ដាយហើយទៅជាថ្មេះតេះដៀលទៀតរីជាយកទ្រព្យចោលអត់ប្រយោជន៍បើទុកអាហ្នឹងឲ្យខ្ញុំបែបសុបាយចិត្តយកទៅចោលអត់ប្រយោជន៍ជាមួយនឹងលោកអស់ហ្នឹងឃើញទេខ្ញុំចាំហើយបានរីជាលោកបដិញគាត់ហ្នឹងចេញទៅហើយយ៉ាងណាមិញសរុបធម៌ទេសនាមកវិញដូចគ្នាណាខ្ញុំអំពើល្អធ្វើបានក៏ធ្វើទៅបើធ្វើមិនបានគ្រាន់តែសាតក៏បានដែរឮហ៎ញាតិញោមញាតិញោមឮអត់អំពើល្អមិនមានអីធ្វើតែគ្រាន់តែសាតក៏បានដែរគេធ្វើអំពើល្អមិនបានទៅធ្វើជាមួយគេតែសូមតែសាតនឹងចិត្តត្រេកអរក៏បានដែរចំណាយលុយរបស់គេកម្លាំងរបស់គេញើសឈាមរបស់គេគ្រាន់តែនៅអនុមោទនាតែសូមឲ្យបានសេចក្តីសុខដូចគាត់បានបំពេញបុណ្យណាស់តែប៉ុណ្ណឹងក៏បានដែរតែទ្រពគេអំពើល្អរបស់គេធនធានរបស់គេឯងអង្គុយតែស្ដាយជំនួសគេតើបានប្រយោជន៍អីមែនទេញ៉ែនងវាមិនធ្វើឲ្យចិត្តរីករាយបែរជាធ្វើឲ្យចិត្តសៅម៉ងថែមទៀតផងអញ្ចឹងសូមញាតិញោមជ្រះថ្លាសាទរអនុមោទនាអំពើល្អរបស់អ្នកដតីសពសពកាសូមអនុមោទនាណងប៉ុណ្ណឹងចោះចប់ហើយបាទការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណេះរឿងត្រេកអបុនណាញាតិញោមណាត្រេកអបុនជន្ទហអាមាតនិងកាលអាមាតក៏មានប្រមាណប៉ុណ្ណេះលើសលោះខ្វះខាតយ៉ាងណាសូមញាតិញោមអភ័យទោសហើយសូមលើកបុណ្យកុសលជូនដល់ឧបាសកទេពអានសូមអនុមោទនាបុណ្យពីក្រុមញាតិដែលបានទិសជូនគម្រប់100ថ្ងៃប្រគេនបុណ្យកុសលគុណចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលញោមញាតិទាំងអស់សូមបានសេចក្តីសុខចម្រើនសំប្រកបពុទ្ធពរ4សម្បត្តិ3មនុស្សទេវតានិព្វានញោមប្រាថ្នាយ៉ាងណាសម្រេចដោយសេចក្តីប្រាថ្នា